تفتكر؟ أوي أوي. بسم الله الرحمن الرحيم. السلام عليكم ورحمة الله وبركاته. وعليكم السلام وعليكم السلام ورحمة تونتون الله وبركاته. يما كروكني آلتون. يا الحمد لله إن الحمد شاء الله. لله الحمد لله. السلام عليكم. وعليكم السلام السلام ورحمة يا الله أوكي وبركاته. السلام ورحمة الله تفضل شيخ وبركاته. تفضل. يا جن إن شاء الله دي ساتي بلي بانشو مدال في بلي ada mangkamlan hai dishne lần sum anh nhà đã bị chập đám cầm chì rồi bao giờ giờ inshallah بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، أو بون بون بمو إسلام تنغاه جدي قرب ربعان رب تيان تونتون بايين لجي ميكمن نخنون جبني. السلام عليكم ورحمة الله وبركاته. وعليكم السلام ورحمة الله وبركاته. Chedembong kelen som syukur kelai amna akun jumpa Allah subhanahu wa ta'ala dal ban padal akah au tuntun rubah yeung ban chup chum khni sa je thmai tam rejek ka sapsai nei chamneh dang obrom ampi Islam. Ya dechne no khnong jup nei da insyaallah tuntun របស់យើងនឹងលើកយកលើប្រធានបទមួយដែលនិយាយអំពីមេរៀនឬក៏បទពិសោធន៍ការពិចារណាដើម្បីយើងយកធ្វើជាមេរៀនដែលយើងដកស្រង់ចេញអំពីព្រឹត្តិការណ៍សង្គ្រាមអ៊ុហ៊ុដយ៉ាអញ្ចឹងយើងដឹងហើយថានៅក្នុងសង្គ្រាមអ៊ុហ៊ុដនេះគឺមានមេរៀនជាច្រើនអ៊ីនសាអល់ឡោះដែលយើងនឹងទទួលបានពីការចូលរួមរបស់ទូនទូនរបស់យើងដែលជាវេក្បុននៅក្នុងយប់នេះដែលមានទូនរំលីរបស់យើងហើយនឹងទូនអាប់ទុលឡោះហើយនឹងទូនយ៉ាកូបយ៉ាដែលគាត់នឹងបកស្រាយអំពីមេរៀនមួយចំនួនដែលដកស្រង់ចេញអំពីសង្គ្រាមអ៊ុហ៊ុដនេះដូច្នេះនៅក្នុងយុគនេះដែរក្នុងនាមលិនជាអ្នកសម្របសម្រួលមុននឹងជួបជាមួយនឹងទូនទូនរបស់យើងគឺលិនសូមបកស្រាយអំពីទិដ្ឋភាពរួមក៏ដូចជាប្រវត្តិនៃសង្គ្រាមអ៊ុហ៊ុដនេះជាមុនបន្តិចសិនអ៊ីនសាអល់ឡោះហើយក្រោយមកទូនទូនរបស់យើងគាត់នឹងមានការចូលរួមម្នាក់មួយចំណុចរបស់ពួកគាត់អ៊ីនសាអល់ឡោះដូច្នេះអ៊ុម្មាអ៊ីស្លាមយើងអរគ្នាបានដឹងអំពីប្រវត្តិនៃសង្គ្រាមអ៊ុហ៊ុដចឹងយើងដឹងហើយថាគេឲ្យឈ្មោះថាសមរភូមិអ៊ុហ៊ុដឬក៏ហ្គាហ្សវ៉ាអ៊ុហ៊ុដដោយសារសមរភូមិនេះវាបានកើតឡើងនៅក្បែរភ្នំអ៊ុហ៊ុដយ៉ាចឹងនិស្បះរបស់វាគឺត្រូវបានគេឲ្យឈ្មោះថាហ្គាហ្សវ៉ាត់អ៊ុហ៊ុដយ៉ាសមរភូមិអ៊ុហ៊ុដដោយសារវាបានកើតឡើងព្រឹត្តិការណ៍នេះនៅក្បែរភ្នំអ៊ុហ៊ុដដែលជាភ្នំមួយដែលនប៊ីយើងមហាម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាំតែងតែលើកយកដើម្បីបង្ហាញនៅក្នុងបណ្ដាហាឌីសនប៊ីសល្លឡោះអាឡៃវ៉ាសាឡាំជាច្រើនហើយជាភ្នំមួយដែលមានមុអ្ជីហ្សាតភ្នំមួយដែលនប៊ីសល្លឡោះអាឡៃវ៉ាសាឡាំបានបញ្ជាក់ថាជាបលុនយូហិបប៊ូណាវ៉ានូហិបប៊ូជាភ្នំមួយដែលស្រឡាញ់ពួកយើងហើយពួកយើងក៏ស្រឡាញ់ចំពោះវាដែរចឹងមានន័យថាជាភ្នំមួយដែលមាននៅក្នុងប្រវត្តិសាស្ត្ររបស់អ៊ីស្លាមរបស់យើងយ៉ាអញ្ចឹងយើងដឹងហើយថាហ្គាហ្សវ៉ាអ៊ុហ៊ុដបានកើតឡើងរវាងអ្នកអ៊ីស្លាមនិងកូសម្ព័ន្ធអារ៉ាប់កូរ៉េសយ៉ាបន្ទាប់ពីសមរភូមិដែលគេឲ្យឈ្មោះថាសមរភូមិបដរយ៉ាអញ្ចឹងមានន័យថាសមរភូមិអ៊ុហ៊ុដនេះបាន
การล้างบนตัวปีสมรภูมิบาดรสมรภูมิทมบาดรเนี่ยดัลกุรอชตัวตุลปราชัยยังบนตัวปีสมรภูมิบาดรอริยะเป็นมุชนามปุกมุชริกกุรอชนาติกรงมักกะปุกีกับบานประมูลพระองค์คนนี้รวมโคสปอนในมวยในมวยดำใบធ្វើដំណើរមកកាន់ទឹកដីមាឌីណាដើម្បីសងសឹកណាមែនដើម្បីឈ្មោះមកកាន់ទឹកដីមាឌីណាដើម្បីធ្វើសង្គ្រាមជាមួយនឹងនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំដែលនៅទឹកដីអលមាឌីណាអលមុនវ៉ារ៉ាអញ្ចឹងយើងដឹងហើយថាកងទ័ពរបស់កូរ៉ៃស៍នៅពេលនេះគឺដឹកនាំដោយអាប៊ីសហ្វយ៉ានប៊ិនហាអប៊ីសហ្វយ៉ានបិនហាប់យ៉ាដែលជាអ្នកដឹកនាំក្បួនតបណាប្រមូលផ្ដុំកូសម្ព័ន្ធកូរ៉េសប្រមាណជាង3000អ្នកយ៉ាធ្វើដំណើរពីទីក្រុងមក្កាឆ្ពោះមកកាន់ទឹកដីមាឌីណាដើម្បីធ្វើសង្គ្រាមជាមួយនឹងនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាគណៈដែលកងទ័ពអ៊ីស្លាមរបស់យើងដោយដឹកនាំដោយនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនៅពេលនោះគឺមានចំនួនតែ1000នាក់តែប៉ុណ្ណោះអញ្ចឹងនៅពេលដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំឮដំណឹងថាពួកកូរ៉ៃស៍ក៏បាននាំគ្នាហែក្បួនមានអ្នកវ័យស្គរអ្នករំរែកដើម្បីលើកទឹកចិត្តតបរបស់ពួកមូស្លីគីនដើម្បីមកធ្វើសង្គ្រាមជាមួយនឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនៅពីក៏បានពិភាក្សាដើម្បីថាតើយើងត្រូវទប់ទល់សត្រូវនៅក្នុងក្រុងមាឌីណាឬក៏យើងត្រូវចេញទៅក្រៅទឹកដីមាឌីណាដើម្បីតទល់ជាមួយនឹងពួកនោះពួកគេអញ្ចឹងភាកក៏បានពិភាក្សាគ្នាហើយនប៊ីក៏បានអ្នកខ្លះថាយើងមិនបាច់ចាំចេញទៅក្រៅដើម្បីទប់ទល់ទេយើងទប់ទល់នៅក្នុងក្រុងមាឌីណាដើម្បីងាយស្រួលលាក់ពួននឹងតទល់ជាមួយសត្រូវក៏ប៉ុន្តែមតិមួយចំនួនថាទេយើងមិនចង់សម្លាប់សត្រូវនៅក្នុងទឹកដីក្រុងមាឌីណាទេយើងត្រូវតែចាក់ចេញទៅទៅកវ៉ាត់ក្រុងឬក៏ទៅក្រៅក្រុងដើម្បីទប់ទល់សត្រូវនៅទីនោះអញ្ចឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានយកយោបល់ថាយើងត្រូវទៅចេញទៅទប់ទល់នៅខាងក្រៅទីក្រុងអញ្ចឹងឈ្មោះទៅកាន់ភ្នំអូហុតនឹងហើយអញ្ចឹងខណៈពេលដែលនប៊ីធ្វើដំណើរចេញពីក្រុងមាឌីណាទៅកាន់ភ្នំអូហុតដែលជាទីតាំងកើតសង្គ្រាមនោះនៅទីនោះយើងដឹងថាគឺមានរ៉ាសុលមូណាហ្វីកីនជនពុតបុតដែលមានឈ្មោះថាអាប់ឌុលឡោះប៊ិនអ៊ុបៃប៊ិនសាលូនោះគេបានញុះញង់នៅក្នុងជួរកងទ័ពរបស់នប៊ីយើមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដោយញុះញង់ថាគ្មានសត្រូវណាមករកឬក៏មកសង្គ្រាមឬក៏ចេះមួយចេះមួយចង់និយាយថាញុះញង់ធ្វើយ៉ាងណាដើម្បីឲ្យគេជឿតាមគាត់ហើយដកថយដកថយត្រឡប់មកវិញអញ្ចឹងនៅពេលនោះអ្នកដែលជឿតាមអាប់ឌុលឡោះប៊ិនអ៊ុបៃសាលូនោះអស់300អ្នកនិយាយអញ្ចឹងពួកមួយអ៊ីស្លាមយើងមើលថានៅពេលដែលយើងកំពុងតែមានចំនួនតិចណាហើយគេមានចំនួនច្រើនយើងមានតែចំនួន1000អ្នកហើយត្រូវបានដកថយមានន័យថាបានញុះញង់ដោយជនមូណាហ្វិកជនពុតបុតណាគេមិនចង់ឃើញភាពជោគជ័យជ័យជំនះរបស់អ្នកមូស្លីមទេអញ្ចឹងគេបានញុះញង់នៅក្នុងជួរកងទ័ពនោះហើយក៏បានដកថយអស់300អ្នកអញ្ចឹងយើងក៏លើកមើលថាចំនួនកងទ័ពរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលនៅជាមួយនឹងនប៊ីនោះគឺសល់តា700អ្នកតែប៉ុណ្ណោះទទប់ទល់ជាមួយនឹងគេ3000អ្នកយ៉ាអញ្ចឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមានការអអនចិត្តក៏ដូចជាបណ្ដាសាហបាត់ជាច្រើនយើងកំពុងតែខ្វះគ្នាហើយថែមទាំងមានអ្នកដកថយដោយសារតែចាញ់ការញុះញង់ឆោបបោករបស់ជនមូណាហ្វិកណាអញ្ចឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានដឹកនាំតបទៅកាន់ទីតាំងអ៊ូហុតអញ្ចឹងនៅពេលដែលទៅដល់ទីតាំងអ៊ូហុតនោះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានរៀបចំក្បួនតបព្រួញមានចំនួន50អ្នកឲ្យឈរនៅលើភ្នំរូម៉ាស់ភ្នំរូម៉ាស់គឺជាភ្នំមួយដែលទ្រង់ទ្រៃទូជាងភ្នំមហុតហើយវាស្ថិតនៅក្បែរភ្នំមហុតនោះហើយ
ចឹងណាប៊ីបានរៀបចំក្បួនតបហើយបានរៀបចំចំនួនកងតប50នាក់ជាអ្នកបាញ់ត្រួយឲ្យស្ថិតនៅលើភ្នំរូម៉ាស់នោះហើយណាប៊ីបានដាក់បញ្ជាទៅលើពួកគេទាំងនោះថាបើគ្មានបញ្ជាអ៊ីសិនពីណាប៊ីទេគឺអ្នកទាំងអស់គ្នាមិនអាចចុះពីលើភ្នំឬក៏កំរើកចេញទៅណាបានឡើយបើទោះបីជាសង្គ្រាមនៅខាងក្រោមនោះណាឈ្នះឬក៏ចាញ់ឬក៏ទៅជាយ៉ាងណាក៏ដោយគឺពួកអ្នកមិនអាចទៅណាបានទេបើគ្មានការអ៊ីសិនពីយើងពីណាប៊ីចេណាប៊ីបានប្រាប់ពួកគេដោយចាត់តាំងអាប់ឌុលឡោះប៊ិនជូបៃរជាមេរបស់ពួកគេនៅលើភ្នំរូម៉ាស់នោះអញ្ចឹងដោយលក្ខណៈសង្ខេបគឺយើងដឹងហើយថានៅពេលដែលសមរភូមិចាប់ដើមណាណាមានភាគីទាំងសងខាងចាប់ដើមប្រយុទ្ធគ្នាទៅវិញទៅមកយ៉ាដំណាក់កាលទី1ដែលយើងបានដឹងហើយថាគឺកងទ័ពរបស់អ៊ីស្លាមដែលដឹកនាំដោយនប៊ីមូហាម៉ាត់សុលឡាឡោះអាលីយូសាឡាំទទួលបានជ័យជំនះយ៉ាងនេះជោគជ័យដោយពួកមូស្រីគីនគេបានដកថយណាណាហើយពួកមូស្រីគីនពូរ៉ៃសដែលមកពីទីក្រុងមកកាសនោះពួកគេក៏បានដកថយហើយរត់ចោលទម្លាក់ចោលនៅស្បៀងអាហារដែលគេដាក់មកជាមួយដែលយើងហៅថាទ្រព្យជ័យភ័ណ្ឌនោះកាណាអ៊ីមយ៉ាអញ្ចឹងនៅពេលនោះហើយនៅពេលដែលកងទ័ពមូស្រីគីនបានដកថយណានៅពេលនោះគឺអ្នកអ៊ីស្លាមក៏បានណាកងទ័ពអ៊ីស្លាមរបស់យើងក៏បានប្របួលគ្នាប្រមូលណាទ្រព្យជ័យភ័ណ្ឌនោះអញ្ចឹងពេលនោះហើយពួកដែលនៅលើភ្នំចំនួន50នាក់ពួកគេគិតសម្លឹងមកក្រោមឃើញថាសមរភូមិបានចប់ហើយហើយសត្រូវក៏បានដកថយហើយដែរហើយគេប្រមូលនៅទ្រព្យជ័យភ័ណ្ឌអញ្ចឹងពួកគេក៏បានគិតថាណាប៊ីហាមយើងមិនឲ្យចុះណានៅពេលដែលសង្គ្រាមចាប់ផ្ដើមអញ្ចឹងឥឡូវនេះសង្គ្រាមបានចប់ហើយអញ្ចឹងពួកគេក៏បានចុះដើម្បីទៅយកនៅទ្រព្យជ័យភ័ណ្ឌទាំងនោះដែរអាប់ឌុលឡោះប៊ិនជូប៊ីរក៏បានហាមឃាត់ពួកគេថាយើងមិនអាចទៅណាបានទេដរាបណាគ្មានការអ៊ីសិនអនុញ្ញាតអំពីណាប៊ីសល្លោះអាលីយូសាឡាំក៏ប៉ុន្តែពួកគេមួយចំនួនមិនបានស្ដាប់បទបញ្ជារបស់មេដឹកនាំរបស់គេនៅពេលនោះហើយបបួលគ្នាចុះអស់ប្រមាណជាង40នាក់ហើយនៅសល់ចំនួនតែ10នាក់ឬក៏តិចតួចប៉ុណ្ណោះនៅលើភ្នំអញ្ចឹងនៅពេលដែលកងទ័ពដែលនៅលើភ្នំកងទ័ពព្រួយនោះបួសគ្នាចុះមកអស់នៅពេលនោះមេតបរបស់អ៊ូរ៉ៃសមេតបរបស់សត្រូវដែលដឹកនាំដោយខាលីតប៊ិនអលវ៉ាលីតគឺជាអ្នកមេតបដ៏ឆ្នើមមួយរបស់អ៊ូរ៉ៃសនៅពេលនោះក៏បានសម្លឹងមកឃើញថាអ្នកដែលនៅលើភ្នំនេះបបួលគ្នាចោលហើយគេក៏បានដឹកនាំតបវិលត្រឡប់មកពីក្រោយភ្នំនោះសារជាថ្មីខណៈពេលនោះហើយគឺយើងរវល់តែប្រមូលនៅទ្រព្យសម្បត្តិឬប្រមូលនៅទ្រព្យជ័យភ័ណ្ឌស្បៀងដែលសត្រូវបានទម្លាក់ចោលឬរត់ចោលនោះធ្វើឲ្យនៅពេលនោះហើយគឺជាពេលដែលសត្រូវបានវិលត្រឡប់មកជាលើកទី2ដោយឡោមព័ទ្ធពីក្រោយភ្នំហើយយើងរវល់តែប្រមូលនៅទ្រព្យសម្បត្តិនោះទ្រព្យជ័យភ័ណ្ឌនោះពេលនោះគឺកងទ័ពរបស់មូស្រីគីនក៏បានកាប់សម្លាប់ទៅលើកងទ័ពមូស្លីមីនស្លាប់អស់ចំនួន70នាក់យ៉ាជាងនៅក្នុងចំណោមអ្នកដែលស្លាប់នៅក្នុងចំនួន70នាក់នេះដែលគេឲ្យឈ្មោះថាឈូហដអ៊ូហុតនេះគឺមានបណ្ដាសាហបាត់របស់នប៊ីសុលឡាមដូចជាឪពុកមេរបស់នប៊ីសុលឡោះអ៊ូអៃតហាំហ្សាប៊ិនអាប់ឌុលមុតឡាប់ហាន់ហ្សឡាប៊ិនអាមីរមុសអាប៊ិនអ៊ូមែរណាអញ្ចឹងនេះគឺជាទិដ្ឋភាពមួយចំនួនដែលនឹងសង្ខេបថាលទ្ធផលដំណាក់កាលទី2គឺយើងទទួលបរាជ័យណាដោយសត្រូវដោយគេយុទ្ធសាស្ត្រនៅក្នុងការសង្គ្រាមដោយដឹកនាំដោយខាលីតអ៊ីវលីនោះគឺបានវិលត្រឡប់មកជាលើកទី2ហើយក៏បានឆក់យកឱកាសនោះក៏បានជួបប្រយុទ្ធគ្នាជាលើកទី2អញ្ចឹងយើងទទួលបរាជ័យនៅលើកទី2ដោយសារយើងស្លាប់កងទ័ពអ៊ីស្លាមនៅពេលនោះគឺអស់ចំនួន70នាក់ហើយណាប៊ីសល្លល្លោះអាលីហ៊ីវ៉ាសាឡាំ
trâu rộ bù bạn thầm mình mộc hà năng chiêm các bạn nhé hay vụ mushrikin các bạn sợi tha Nabi sallallahu alaihi wasallam kế bạn sầm lạp hay nhưng phơi ở sahabat miền kia prôi barom yang khlang hay nó không nè đại shuhada uhud đại sầm khăn sầm khăn cứ đối chất tạo hamza hamdala mas'ab bin umair hay nâng bần sahabat shuhada đại phụ kế bạn sầm sai nó không samar phum ni cứ chấm luôn chất sầm nè cứ như mình ai rob ah bante đối chnai ni cứ chi latap hal room đại lần trong lượng dọc mọc bằng hai ông pi tận tụp hiệp room này samarophom uhud dạ hai Allah subhanahu wa taala ban bệnh cho nơi ayat đam bay prap tới chụp phụ kê tha iyam saskum karhun fakat masqau fakat masqau mun mithlu وتلك الايام نداولها بين الناس وليعلم الله الذين امنوا وَيَتَّخِذَ مِنْكُمْ شُهَدَاءَ وَاللَّهُ لَا يُحِبُّ الظَّالِمِينَ chẳng ayat ni ke Allah Subhanahu taala chẳng prab tới chúng phụ con tọp của nẹ muslim tiếng ơ tha ca đal chung cal ke brachai chung cal jeung yok chei chumneah chung cal jeung brachai vi ke chi rương muoy dal Allah Subhanahu wa taala chi mechah ban cầm nát mốc đại bày ở dương tận ở khnì đăng tha ông pi cầm hắc công rồi bỏ dương đi hai cử chia sunnah rồi bỏ Allah Subhanahu wa Taala đại bày cầm ở dương ra tham muốn tận nạp tiếp chẳng dương đăng hai ta cao đại nơi samarophum bất đắc dương tự tu chỉ chấm nè chẳng nô khăn samarophum uhud dương tự tu bà chay tận ở khnì vi đây sẽ về miền Hải Phòng hay các mặt bảo vệ, inshallah đại tuân tuân bảo dưỡng cứ nâng bảo sai, cứ nâng miền đại dương đạo sang trên những vị sumar phum hồn này. Nên chắc lần samrap rụt lần cứ lần sum bảo sai đại lệ khán sang khép đại tiệm tôm cứ nâng gazwa hồn này. Thế này dương tập lập một chút miền Việt Khmer tìm mối bảo dưỡng cứ ông tuân Ramli inshallah. Đại quát nâng bọc sài âm phí mập đạc Ashura hay nâng Husnul Qiyadah mê nâng ca đắc nôm đà lọ rô bạc Nabi sallallahu alaihi wasallam hay nâng ca yôk vi phía xa hay nâng phía đà miên bánh hạ với mùi kì Nabi sallallahu alaihi wasallam tay anh tài promô bất đông vần đà sá bật rô bạc quát đâm bay vi phía xa vi cổ hiệu báo bà tu bay chi Rasulullah tự tuôn wahi âm phí Allah subhanahu wa ta'ala phí lưu mê gà đói ca bà tay Nabi sallallahu alaihi wasallam tay anh tài yok yubol ha pi phesa chmuoy nang banna sahabat robah lok injeng som perbenten nei chu turami demai bak srai tong chmat ni ya fal yatafadal mashkuran majura ya som apun chan dal ustad Abu Bakar da ban bak srai te tong nang pratika da kan men lang nei knong samarapum uhud do da jeung ban chriep chưa mùi nâng ca bỏ sai rồi bỏ cột mai mình. Alhamdulillah, chúng ta xong cho rùm chạy rùm lê. Mùi nâng bóng ôn của mùi thường học. Để tôn nâng mê riêng. Đại dương tự tụt bán. Để tôn nâng sông kriêm. Nơi sông mò rộp hôn của hốt nịch. Bóng ôn cho khí tôi đại dương bán đăng hai tháng. Nông niêm dương chia sát sinh Islam, nông niêm dương chia nét đại căn sát sinh Islam, dương miên Nabi dương Muhammad sallallahu alaihi wa sallam chui chui cùng rù. Hãy đối chứ này, rồi cách ca rồi bà dương tàng ơ, tàng tâu, tàng thông, tàng cách ca sang mô hạp hiếp, tàng cách ca to luôn, tàng cách ca sẽ được cách can vô thiên, vô phai trên thế. Cứ dân dốt Nabi dân Muhammad sallallahu alaihi wa sallam chưa cùng ru đọc rộp bây xâm rạp dân đốt Allah subhanahu wa ta'ala bà mẹ bà tổ ta lakad ka kum fi rasulillahi uswatun hasanah hai đứa chứ này tết tôn nâng xâm rộp bộ hốt này Nabi dân Muhammad sallallahu alaihi wa sallam cứ chưa cùng ru đó là ổng phật xâm rạp dương hai dương ác đó xong
صلى الله عليه وسلم. الله سبحانه وتعالى بامي بنتوتا وشاورهم في الأمر فإذا عزمت فتوكل على الله بنتا جو نه بي بي سا جي موي بو كي كنون رون كتكا وي موي بنتا دم بي جان تفو كتكا وي موي كو جو آن بي بي سا كنية جي موي مت بير با آن جي موي نن كأهل الرأي نه دايل អតិទិសាបានក្នុងចំណោមអ្នកដែលចេះដឹងនៅក្នុងចំណោមសហបត្តិទាំងអស់ហើយនៅពេលដែលអ្នកតាំងចិត្តធ្វើអ្វីមួយចូលអ្នកតវកលចូលអ្នកថ្វាយខ្លួនទៅចំពោះអល់ឡោះជាម្ចាស់ហើយដោយទុកចិត្តទៅចំពោះទ្រង់ពីព្រោះពិតប្រាកដណាស់ទ្រង់នឹងមិនឲ្យយើងអស់សង្ឃឹមឡើយនេះគឺជាបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាតេតតងនឹងការពិភាក្សាគ្នា الله سبحانه وتعالى وأمرهم شورى بينهم الله سبحانه وتعالى بان لك سسال جمبوك ونانيك دامين إيمان كنون جمنام جمنات دالوك بان لك دال ترون بان لك سسال លក្ខណៈរបស់អ្នកដែលមានអ៊ីម៉ានគឺពួកគេមានការពិភាក្សាគ្នាតេតតងនឹងកិច្ចការអ្វីមួយតេតតងនឹងកិច្ចការអ្វីមួយចឹងដូចដែលយើងបានស្ដាប់ការបកស្រាយរបស់ឧស្តាហ៍អាបូបកររ៉ាម៉ៃម៉ាញ់តេតតងនឹងការពិភាក្សាគ្នារបស់នាប៊ីយើងមូហាម៉ាត់សល្លល្លោហុអាឡៃហិវសល្លាមជាមួយនឹងបណ្ដាសាហាបាត់ទាំងអស់នៅពេលដែលលោកលឺថា តបសត្រូវបានលើកតបពីមកកះមកដើម្បីមកកំទេចក្រុមរបស់នាប៊ីយើងមូហាម៉ាត់សល្លឡោហុអាឡៃហិវសល្លាមនៅម៉ាឌីណាចឹងពួកគេបានលើកតបមកយ៉ាងច្រើនជាមួយនឹងគ្រឿងប្រដាប់គ្រប់សពបែបយ៉ាងដែលកាលនោះតបថាតបអ្នកទឹកនៅមកកះហ្នឹងគឺជាតបដែលខ្លាំងបំផុតហើយ នៅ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 
ដែលត្រូវនៅក្នុងទឹកដីមាឌីណាដោយការការពារខ្លួនក្នុងទីក្រុងមាឌីណាដែលមិនចេញទៅឬក៏ចេញទៅជួបតាមផ្លូវអញ្ចឹងបណ្ដាសហបត្តិដោយទឹកចិត្តនៃជំនឿរបស់គាត់អ៊ីម៉ានរបស់គាត់ដល់រឹងមាំគឺគាត់មិនខ្លាចសត្រូវទេ
ទោះបីសត្រូវមានគ្នាច្រើនយ៉ាងណាក៏ដោយគឺភាពខ្លាំងក្លារបស់ពួកគាត់គឺជាភាពខ្លាំងក្លាដែលចេញពីចិត្តភាពខ្លាំងក្លាដែលកើតចេញពីអ៊ីម៉ានដ៏រឹងមាំជាមួយនឹងអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាអញ្ចឹងពួកសាហាបាត់ភាគច្រើនគាត់មានយោបល់ថាចង់ចេញទៅជួបសត្រូវនៅឯសមរភូមិគឺទៅត្រៀមនៅចាំពួកសត្រូវមុននៅឯភ្នំអូហ៊ុតណែភ្នំអូហ៊ុតក៏ប៉ុន្តែបើតាមទឹកចិត្តរបស់នាប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមលោកអត់ចង់ចេញក្រៅទេទី1ព្រោះគាត់អាណិតស្រឡាញ់ដល់បណ្ដាសហាបាត់គាត់ក្រែងលោមានគ្រោះថ្នាក់ក្រែងលោមានរបួសឬក៏មានស្នាមផ្សេងផ្សេងអញ្ចឹងបើគ្រាន់តែនៅការពារនៅក្នុងរង្វង់ទឹកដីម៉ាឌីណាគឺឃើញថាយើងអាចមានសុវត្ថិភាពជាងក៏ប៉ុន្តែទឹកចិត្តរបស់បណ្ដាសហាបាត់ភាគច្រើនគឺគាត់ចង់ចេញទៅក្រៅចង់ចេញទៅក្រៅហើយដល់ឡៃអាប់ឌុលឡោះប៊ីនអ៊ូបៃប៊ីនសាលូលលោកសាដអប៊ូបាកាលោកគាត់បានលើកឡើងបានមិនអញ្ចឹងថាវានឹងគឺជាមេពួកមូណាហ្វិកមេពួកពុទ្ធបុត្រពួកវាតែងតែរោគវិធីដើម្បីគេថាបង្ហាញនៅបង្អាក់ទឹកចិត្តរបស់បណ្ដាសាបាត់បង្អាក់ទឹកចិត្តអញ្ចឹងវាថាមិនគួរចេញក្រៅទេគួរតែនៅក្នុងគួរតែអញ្ចឹងទៅវាចង់ចេញទៅហើយសាបាត់គាត់មានយោបល់ថាម៉េចយើងគួរតែបង្ហាញពីភាពក្លាហានរបស់យើងហើយយើងមានអល់ឡោះជាម្ចាស់ដែលនៅតាមការពារអញ្ចឹងយើងគួរតែបង្ហាញពីភាពក្លាហានរបស់យើងឲ្យពួកហ្នឹងស្គាល់ឲ្យពួកហ្នឹងដឹងអញ្ចឹងយើងមិនត្រូវកំសានៅក្នុងផ្ទះគ្រាន់តែការពារខ្លួនមិនចេញទៅនោះទេនៅពេលនោះនបីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមក៏សម្រាប់ថាចេញទៅក្រៅសម្រាប់ថាចេញទៅក្រៅគឺទៅរងចាំពួកសត្រូវនៅឯជើងភ្នំអហុតនៅឯជើងភ្នំអហុតក៏ប្រកាសដោយជាអប៊ូបកាតបានលើកឡើងបានមិនអញ្ចឹងថាពេលដែលទៅដល់ពាក់កណ្ដាលផ្លូវអាប់ដុលប៊ីនអូបៃប៊ីនសាលូលវាបានឃោសនាដល់ពួកដែលមានជំនឿខ្សោយដល់ពពួកដែលគេហៅថាហៃអើហៃអើតាមគ្នាហ្នឹងគឺគេទៅណាក៏ទៅតាមគេហ្នឹងបានអស់ពួកហ្នឹងមកឡើងច្រើនត្រឡប់មកក្រៅវិញដល់ដោយទូនអពុកកាត់ថាប្រហែលជា300នាក់ត្រឡប់មកចូលទឹកដីម៉ាឌីណាវិញហើយបើទោះជាមានរឿងនឹងបែបណាណាប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីសាឡាមក៏នៅតែតស៊ូក៏នៅតែឈ្មោះទៅមុខជានិចឈ្មោះទៅមុខជាមកជានិចគឺគាត់មិនរៀថយគឺដំបងឡើយគាត់អត់ចង់ជួបសត្រូវទេប៉ុន្តែនៅពេលដែលសម្រេចថាត្រូវជួបហើយគឺគាត់ត្រូវតែរឹងមាំគាត់ត្រូវតែក្លាហានគាត់ត្រូវតែតស៊ូគឺមិនរាថយតស៊ូមិនរាថយពីងាកចេញពីសមរភូមិនោះឡើយគេចេញពីសមរភូមិនោះឡើយអញ្ចឹងយើងឃើញថាការពិភាក្សានេះគឺមានសារៈសំខាន់បំផុតនៅក្នុងសាសនាអ៊ីស្លាមនៅក្នុងសាសនាអ៊ីស្លាមហើយការពិភាក្សានេះគឺជាលក្ខណៈមួយរបស់អ្នកដែលមានជំនឿហេតុអ្វីបានជាអ្នកដែលមានអ៊ីម៉ាននៅពេលដែលចង់ធ្វើអ្វីមួយគឺត្រូវតែពិភាក្សាគ្នាពីព្រោះហើយយើងមើលអ៊ីស្លាមជំរុញយើងឲ្យមានភាពអោនលំទោនឲ្យមានភាពទន់ភ្លន់ឲ្យមានភាពបន្ទាបខ្លួនកំពើងខ្លួនកំបង្ហាញនៅភាពអំនួតអញ្ចឹងយើងមើលថាពីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមលោកគឺជាមេដឹកនាំកំពូលក៏ប៉ុន្តែទន្ទឹមនឹងនោះលោកមិនបានប្រើវិធីសាស្ត្រសម្រេចតែម្នាក់ឯងទេគឺលោកតែងតែពិភាក្សាដើម្បីយកយោបល់ពីបណ្ដាសហបាទនេះបង្ហាញពីលក្ខណៈនៃការតាវ៉ាដុការអោនលំទោនការបង្ហាញនៅសេចក្តីអន់ទៅចំពោះបងប្អូនមិនឆ្មើងមិនឆ្មើងចំពោះបងប្អូនដែលនៅជុំវិញខ្លួនហើយមួយទៀតជាលក្ខណៈរបស់អ្នកដែលមានអ៊ីម៉ានដែរនោះគឺគាត់ធ្វើអ្វីមួយមិនប្រញាប់ប្រញាល់ពេកមិនធ្វើតាមគេហៅថាអាប្រតិកម្មរហ័សទេមិនធ្វើតាមប្រតិកម្មរហ័សទេគឺតបតវិញដោយមិនបានគិតមិនបានពិចារណាអញ្ចឹងមុននឹងទៅធ្វើអ្វីមួយយើងត្រូវតែគិតត្រូវតែពិចារណា
ច្បាំងដើម្បីបង្ក្រាបពួកនឹងទេប៉ុន្តែមានតែអាបូបកាមួយគត់ដែលគាត់សម្រេចចិត្តថា
ត្រូវតែច្បាស់ត្រូវតែបង្ក្រាបពួកហ្នឹងពីព្រោះពួកគេបានបដិសេធនៅកុរអានបានបដិសេធនៅរុកុនមួយដែលជារុកុនអ៊ីស្លាមរុកុនមួយដែលជារុកុនអ៊ីស្លាមក៏ប៉ុន្តែយើងមើលទៅឃើញថារឿងដែលត្រឹមត្រូវនោះទស្សនៈដែលត្រឹមត្រូវនោះគឺជាទស្សនៈនៃការយល់ឃើញរបស់អាបូបកើតប៉ុន្តែណាដោយសារតែគោលជំហររឹងមាំរបស់គាត់នេះហើយទើបបានបន្សល់ សាសនាអ៊ីស្លាមតរឹងមាំហើយច្បាប់មួយដែលច្បាស់លាស់សល់មកបន្តរហូតដល់សព្វថ្ងៃនេះហើយឧទាហរណ៍ក៏មានច្រើនទៀតតទៅនឹងបណ្ដាសាហាបាត់ដែលយើងមិនមានពេលដើម្បីលើកយកមកអស់នោះទេហើយក៏សូមអធិស្ឋានបាទសូមបាយតែមកដល់ចំនួនសណៃសម័យអ៊ុមាររបស់សម័យអ៊ុមាររក៏ការពិភាក្សារបស់គាត់ក៏តែងតែពិភាក្សាជាមួយនឹងបណ្ដាសាហាបាត់ក៏ប៉ុន្តែមានកិច្ចការមួយចំនួន គាត់មិនបានយកតាមមតិពិចារណានោះទេគាត់មិនបានយកតាមមតិពិចារណានោះទេដូចជាការពិភាក្សាក្នុងការហៅមនុស្សមកសម្បាយ៉ាងវិទ្យាសម្បាយ៉ាងតារ៉ាវេឡើងវិញប្រមូលកូរ៉ានអីហ្នឹងគឺភាគច្រើនគឺអត់អាចនិយាយទេអញ្ចឹងតើតោងនឹងការពិភាក្សាសំស្រេចត្រឹមតែចោះ ចឹងខ្ញុំសុំចូលដល់ចំណុចមួយទៀតដែលយើងអាចយកធ្វើជាមេរៀនដែរនោះយ៉ាធ្វើជាគំរូដែរនោះគឺការដឹកនាំតបរបស់នាវីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្វាសាល់ដល់អអិតខ្ចោះដល់អអិតខ្ចោះដែលយើងមើលតាមរយៈឆេខអាប៊ូបាកាគាត់បានលើកឡើងបាញ់មិញថាគាត់បានរៀបចំយ៉ាងម៉ត់ចត់គាត់បានរៀបចំតបមួយក្រុមដែលជាតបព្រួញតបលំពេង ដែលអាចប្រើអាវុធពីចម្ងាយបានដើម្បីការពារផ្លូវក្រោយរបស់តបរបស់តបអ៊ីស្លាមដើម្បីការពារផ្លូវក្រោយជាវៀងក្រៃលោកគេមានតបផ្សេងណាទៀតមកវាយលុកពីក្រោយអញ្ចឹងហើយដូច្នេះហើយត្រូវបានលោកបានរៀបចំឲ្យមានក្រុមលំពេងក្រុមព្រួញក្រុមធ្នូនឹងមួយក្រុមនៅលើភ្នំដើម្បីការពារ ដើម្បីការពារពីក្រោយដើម្បីការពារពីក្រោយហើយយើងមើលគាត់បានរៀបចំយ៉ាងល្អឥតខ្ចោះមានស្លាបឆ្វេងមានស្លាបស្រាំមានកណ្ដាលមានអីសពគ្រប់បែបយ៉ាងគឺមើលទៅឃើញថាល្អមែនទែនល្អមែនទែនដែលនេះហើយគឺជាអ្វីដែលយើងត្រូវការដើម្បីយើងចូលសមរភូមិគឺយើងត្រូវតែរៀបចំឲ្យបានសពគ្រប់បែបយ៉ាងនេះគឺបង្ហាញថានាប៊ីយើងមូហាម៉ាត់ សល្លឡោះអាឡៃហ៊ីវសាឡាំគឺជាមេតបដល់អបំផុតតេតតងនឹងរឿងមួយនេះប្រសិនបើគាត់មិនបានរៀបចំឲ្យល្អឥតខ្ចោះទេហើយបន្ទាប់ពីមានការជ្រុំជ្រែងពីអល់ឡោះសុបហានាហូវតាអាឡាទេនោះប្រកាសជាគាត់មិនអាចយកទទួលយកជ័យជំនះពីតបសត្រូវដែលមានរហូតដល់2ដងឬក៏3ដងនោះទេមិនអាចយកឈ្នះបានទេក៏ប៉ុន្តែទោះបីគ្នាតិចមែនគាត់អាច យកព្រៀបបានទៅលើសត្រូវដាច់ធ្វើឲ្យសត្រូវដកតបរត់ទៅវិញរហូតទៅដល់ទឹកដីមកកាស់វិញហើយចំណុចទី3គឺថាម៉ោងចេះតែច្រើនទៅហើយសាវបកាត់សូមអធិស្ឋានជាចំណុចទី3គឺការជាការចាំបាច់គឺយើងត្រូវរកវិធីសាស្ត្រគ្រប់វិធីសាស្ត្រដើម្បីទទួលបានជ័យជំនះជាមួយនឹងការតវ៉ាកល់ ជាមួយនឹងការប្រកល់ខ្លួនប្រកល់សេចក្តីទុកចិត្តទៅចំពោះអល់ឡោះសុបហានាហូវ៉តាអាឡាបានន័យថាមិនមែនយើងតវ៉ាកាល់ទៅចំពោះអល់ឡោះប្រកល់ខ្លួនទៅចំពោះអល់ឡោះប្រកល់សេចក្តីទុកចិត្តទៅចំពោះអល់ឡោះក៏ប៉ុន្តែយើងមិនបានធ្វើអ្វីសោះនោះទេនេះមិនមែនជាតវ៉ាកាល់ដែលពិតប្រកបនោះទេនេះមិនមែនជាការពឹងផ្អែកទៅចំពោះអល់ឡោះពិតប្រកបនោះទេការពឹងផ្អែកទៅចំពោះអល់ឡោះពិតប្រកប គឺការប្រឹងប្រែងធ្វើនៅរាល់មូលហេតុធ្វើនៅរាល់វិធីសាស្ត្រដែលយើងដែលដើម្បីឲ្យយើងបានសម្រេចបាននៅគោលដៅហើយបន្ទាប់មកយើងប្រកល់សេចក្តីទុកចិត្តរបស់យើងទៅចំពោះអល់ឡោះសុបហានាហូវ៉តាអាឡាជាមួយនឹងការសុំឌូអាអំពីអល់ឡោះសុបហានាហូវ៉តាអាឡាសូមឲ្យទ្រង់ជួយយើងឲ្យបានសម្រេចតាមអ្វីដែលយើងចង់បានយើងមើលនៅពីយើងមូហាម៉ាត់ សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានរៀបចំសពគ្រប់រៀបចំសពគ្រប់បែបយ៉ាងតាំងពីយកលោកពាក់អាចក្រោះពាក់អីពាក់មួក
ការពីមុខដៃការពីនឹងហើយមានដើមមានលំពេងបានរៀបចំក្បួនបានរៀបចំស្អីសពគ្រប់បែបយ៉ាងដូចថាអីគាត់ដឹងថាអល់ឡោះនៅចាំការពីគាត់ហើយសួរថាមានអ្នកណាដែលតវកាលទៅចំពោះអល់ឡោះខ្លាំងជាងនប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំអត់មានទេក៏ប៉ុន្តែទន្ទឹមនឹងនោះគាត់បានប្រឹងប្រែងធ្វើគ្រប់វិធីសាស្ត្រធ្វើគ្រប់មូលហេតុ ដើម្បីសម្រេចបានអ្វីដែលគាត់ចង់បានដូចដែលនៅក្នុងសមរភូមិគាត់ចង់បានគឺជ័យជំនះនៅក្នុងសមរភូមិហើយដូចនេះហើយទើបលោកបានរៀបចំសពគ្រប់បែបយ៉ាងហើយដូចនេះហើយទើបអល់ឡោះសម័យតាឡាបានមានបន្ទូលនៅក្នុងកូរ៉ានថាវ៉ាអៃឌូលហុមមស្តតតុមមិនគូវ៉ាទីវ៉ាមិរីបាទិលខៃបានន័យថាចូលពួកអ្នកត្រៀមខ្លួនដើម្បីទប់ទល់ជាមួយពួកគេដែរគេ ដោយគេថាកម្លាំងគ្រប់វិធីគ្រប់កម្លាំងទាំងអស់តាំងពីកម្លាំងប្រដាប់អាវុធកម្លាំងសេដ្ឋកិច្ចកម្លាំងនយោបាយសពគ្រប់បែបយ៉ាងដើម្បីអីដើម្បីទប់ទល់ជាមួយនឹងសត្រូវដើម្បីទប់ទល់ជាមួយសត្រូវតាំងពីអាវុធសពគ្រប់បែបយ៉ាងនៅពេលដែលយើងមើលឃើញថាយើងអាចតស៊ូបានហើយយើងអាចទប់ទល់ជាមួយគេបានហើយទើបយើងតវកាលទៅចំពោះអល់ឡោះ មិនមែនបានន័យថាយើងចូលទៅសមរភូមិយើងទៅប្រឆាំងជាមួយនឹងសត្រូវយើងកាន់ដុំថ្មយើងកាន់ដុំដីតែយើងគប់ទៅគេដល់ក្រោយឲ្យគេខឹងហើយគេបាញ់សម្លាប់យើងរាប់រយអ្នកទៅវិញនោះមិនមែនជាការតស៊ូដែលប្រកបនោះមិនមែនជាការរកមូលហេតុដើម្បីមិនមែនជាដើម្បីតវកាទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាតាមរយៈការរកមូលហេតុនោះទេ ចឹងនេះគឺជាចំណុចតិចតួចដែលចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ច្បាស់ទាក់ទងនឹងព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងសមរភូមិមហុតអាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអិចម៉ាអ៊ីន ជ្ហ្សាកាឡាហ្ខៃរ៉ាន់ ស៊ីខ៉ាំប៊ី ម៉ាស៊ាអ៊ឡោះអរគុណច្រើនចំពោះទូរំលែកដែលបានចែករំលែកនៅ មេរៀនដែលបានដកស្រង់ចេញអំពីសមរភូមិមហុតយ៉ាអញ្ចឹងអង្គអង្គពុំមួយឥស្លាមជាទីគ្រប់យើងដឹងហើយថាសមរភូមិមហុតនឹងគឺមានមេរៀនច្រើនណាស់ដែលយើងទទួលបានអំពីបទពិសោធន៍លើកទួលអំពីបានដកស្រង់ដោយលក្ខណៈសង្ខេបបំពេញអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាគឺយើងជួបជាមួយនឹង វេកមិនទូនរបស់យើងទី2គឺទូនអាប់ឌុលឡោះដែលគាត់នឹងបកស្រាយអំពីការស្រឡាញ់បណ្ដាការស្រឡាញ់សាហបតទៅចំពោះនប៊ីយើងមូហាម៉ាត់សល្លល្លោះអាលីវ៉ាសាឡាំក៏ដូចជាមូលហេតុដែលនាំឲ្យបរាជ័យនៅក្នុងសមរភូមិនោះគឺដោយសារតែកំហុសមាក់សៀតកំហុសឆ្គងដែលបានកើតឡើងចេញអំពីកូនចៅណានៅ នៅពេលនោះអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាអ៊ីនសាអល់ឡោះទូនអាប់ឡោះគាត់នឹងបកស្រាយក៏ដូចជាមេរៀននៅក្នុងប្រធានបទនេះគឺការស្រឡាញ់របស់សាហបតទៅចំពោះនប៊ីសាឡាំការការពាររបស់ពួកគេចំពោះនប៊ីសាឡោះអាឡៃហ៊ីសាឡាំយ៉ាហ្វលីតហ្វាដលម៉ាស្ហ្គូរ៉ាន់ម៉ាជូរ៉ាស៊ីអាប់ឌុលឡោះ السلام على نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. وعليكم السلام. السلام ورحمة الله وبركاته. وعليكم السلام. أنا أيتم لاين. قادم عن قادم عن. سلوت نعم الله. أقول دعوة الله سبحانه وتعالى هاين عن. أبو بكر الحمد لله. دايل بان طاقة ربنا بان ដល់នៅបទពិសោធន៍ជាតិគួរចាត់ទុកចាត់តូនទៅនឹងសមរភូមិពុទ្ធយ៉ាណាជាមេរៀនអាចជាគំនិតពិចារណាអញ្ចឹងក៏អរគុណដល់ចំពោះស្តាប់ស្រមលីដែលបកស្រាយយ៉ាងក្បោះក្បាយចាត់តូនទៅនឹងអ្វីដែលយើងអាចជឿជាមេរៀនជឿជាការពិចារណាជឿជាផលប្រយោជន៍សម្រាប់ការរស់នៅក្នុងជីវិតរបស់យើងដូចជាការធ្វើអាមាលីតពីតាទីផលរបស់សុភានុអាឡា អញ្ចឹងដោយឧស្សាហ៍ក៏បានលើកឡើងគឺនៅក្នុងសមរភូមិពុទ្ធគឺមេរៀនដែលអាចទទួលបានគឺបណ្ដាសាហបតគឺមានការស្រឡាញ់នៅវិញយើងអ
ចឹងគ្មានបុគ្គលណាដែលស្រឡាញ់នបីយើងមុហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសឡាំទៀងចាស់បាក់ទេចាមានថាទឹកចិត្តដែលស្រឡាញ់សហបត្តិចំពោះនបីយើងមុហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសឡាំគឺបៃតឡាយទីផុតហើយគ្មានទៅណាម្នាក់អាចប្រៀបទៅនឹងពួកគេបានចាចឹងការស្រឡាញ់ ចំពោះនបីយើងមុហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសឡាំគឺជាកាតព្វកិច្ចជាប្រការវ៉ាជិបអញ្ចឹងតើការស្រឡាញ់របស់នបីយើងមុហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសឡាំនេះមិនមែនទេគឺជាកាតព្វកិច្ចជាហ្វរឌូជាប្រការវ៉ាជិបយ៉ាពីព្រោះថានបីយើងមុហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសឡាំសល្លល្លោះអាឡៃហ៊ីវ៉ាសឡាំគឺជានបីរបស់យើងគឺជារ៉ាស៊ូលរបស់យើងជាអ្នកដែលរស់សំខាន់ក្នុងវត្តដល់មជ្ឈ
ឡាញ់នៅវិយមមសឡឡោះអាលីវសឡាមហើយនៅក្នុងការឆ្លងគឺត្រូវតែអនុវត្តតាមនៅវិយមមសឡឡោះអាលីវសឡាមអញ្ចឹងលន់អត់ទាន់លើកយកតកតងទៅនឹងអ្វីដែលកើតមាននៅក្នុងសង្គ្រាមទេនៅក្នុងសមរភូមិមហុតនេះទេអញ្ចឹងសូមលើកយករូបភាពមួយចំនួនដែលសោះអបាត់របស់នៅវិយមមសឡឡោះអាលីវសឡាមនឹងឆ្លងនៅវិយមមសឡឡោះអាលីវសឡាមយ៉ាអញ្ចឹងមានស្ត្រីម្នាក់បានថាគាត់រៀងចាស់ជរាហើយហើយគាត់អត់បានគាត់នៅកន្លែងហើយនៅក្នុងពេលហ្នឹងគឺមានសង្គ្រាមកើតឡើងនៅក្នុងសមរភូមិមានសមរភូមិដែរអញ្ចឹងដល់ពេលដែលចប់សមរភូមិហ្នឹងមានគេផ្សព្វផ្សាយដំណឹងដែលថានវីមកមកស្រឡោះនៅឆ្នាំបន្ទូលមរណភាពអញ្ចឹងដោយសង្គ្រាមហ្នឹងក៏ដូចនេះដែរសង្គ្រាមអ៊ូហុតហ្នឹងក៏ដូចនេះដែរមានអ្នកគេថានៅវិយមមសឡឡោះវ៉ាលីវសឡាមបន្ទូលមកមរណភាពដូចគ្នាវាព្រោះដូចស្តាសបុបកតក៏បានបញ្ជាក់ប្រាប់ហើយថាមានមេម៉ូណាហ្វិកដើរញុះញង់ដើរឃោសនាដើរធ្វើឲ្យអ្នកអ៊ីស្លាមធ្វើឲ្យអ្នកដែលជាសាសនាហ្នឹងគឺមានភាពភ័យខ្លាចមានភាពអង្គុះអង្គើណាគ្រប់បែបយ៉ាងទាំងអស់រូបវិធីអញ្ចឹងស្ត្រីម្នាក់ហ្នឹងគាត់ក៏បានលើបែបហ្នឹងគាត់ដើរសំដៅទៅរកដំដៅដើរសំដៅទៅរកសាកសពដែលស្លាប់អីណាអញ្ចឹងនៅក្នុងចំណោមហ្នឹងក៏មានបងប្អូនគាត់មានកូនគាត់មានអីអញ្ចឹងគាត់ទៅដើររកមើលហ្នឹងគេប្រាប់ថាហ្នឹងមិនមែនជាកូនរបស់អ្នកទេអញ្ចឹងណាសាបាត់ផ្សេងទៀតថាហ្នឹងមិនកូនហ្នឹងមិនមែនជាប្តីទេអញ្ចឹងគាត់ថាគាត់អត់មានរកកូនរកប្តីគាត់ទេគឺគាត់រកនប៊ីព្រោះគេមានថាមានគេបញ្ជាក់ប្រាប់ថាម៉េចនប៊ីគាត់បានទទួលមរណភាពយ៉ាអញ្ចឹងគាត់អត់មានទៅរកបងប្អូនគាត់ទេគាត់ទៅរកនប៊ីមុនសិនដោយសារមូលហេតុនេះសក្តីស្រឡាញ់លះបងទុកសិនកូនចៅទុកម្លាយសិនអញ្ចឹងទៅរកមើលនប៊ីសិនដល់ពេលគេប្រាប់ថាអត់ទេនប៊ីនៅរស់ទេក៏ស្ទុះទៅអោបនប៊ីមកស្រឡោះមកនេះបាទសិនអញ្ចឹងមានថាកន្លែងនេះសក្តីស្រឡាញ់កន្លែងនេះគឺបងប្អូនរបស់គាត់កូនចៅរបស់គាត់ស្លាប់ដូចគ្នាគាត់អត់ទៅមើលសាកសពបងប្អូនគាត់ទេទៅរកមើលបើកមើលថាតើនប៊ីយើងស្លាប់មែនអត់ទេអត់អញ្ចឹងណាយ៉ាងនេះគឺជាសក្តីស្រឡាញ់ហើយសាបាត់សាបាត់ស្រីទេសូហាប៊ីយ៉ាយ៉ាហើយចំណុចមួយទៀតគឺអាប៊ូបាការដល់សូមលើកយកមួយចំនួនហើយបានលន់ចូលទៅដល់មេរៀនដែលយើងនរគ្នាលើកឡើងមើលភាសានេះក្នុងពេលនេះអ៊ីនសាឡោះចាអាប៊ូបាការនេះថ្ងៃមួយគាត់នឹងអង្គុយលេងផ្ទះគាត់យ៉ាដល់ចុះក្រោយមកក៏បាននប៊ីម៉ាម៉ាសឡោះវ៉ាលីស្លាមដើរមកអញ្ចឹងទៅពេលដើរមកគាត់ក៏លេចមើលទៅថានប៊ីដើរមកនេះគឺមិនមែនជាទម្លាប់របស់គាត់មកពេលហ្នឹងទេចូលផ្ទះគាត់ពេលហ្នឹងទេគាត់ដឹងច្បាស់ដល់ក្រោយមកទៀតក៏នប៊ីយើងសុលឡោះវ៉ាលីសឡាមសូមអនុញ្ញាតចូលផ្ទះសូមកើតអញ្ចឹងនេះគឺជាសេចក្តីតវ៉ាទូការអលំតូនការដាក់ខ្លួនដាក់កាយណាជានប៊ីប៉ុន្តែចង់ចូលផ្ទះអ្នករតីត្រូវមានការសូមអនុញ្ញាតដូចដែលស្តាសរំលីបានលើកឡើងពីតវ៉ាទូរបស់គាត់គាត់ជាឆ្នាក់ដឹកនាំជាមេដឹកនាំកំពូលក៏ទៅយកគំនិតក៏ទៅវិភាសាក៏ទៅប្រឹក្សាជាមួយនឹងសាស្ត្របាត់ដែរអញ្ចឹងនៅក្នុងចំណេះក៏ដូចនេះអញ្ចឹងនៅពីយើងមកសុលឡោះឆ្នាំជាមនុស្សដែលមានសិហ្វាត់តាវ៉ាទុកខ្លាំងទីបំផុតយ៉ាអញ្ចឹងសូមអនុញ្ញាតចូលផ្ទះអញ្ចឹងបុព្វកតក៏អនុញ្ញាតឲ្យចូលផ្ទះហើយក៏បានប្រាប់ថាអល់ឡោះសុបហានហ៊ូម៉ាតឡាអនុញ្ញាតឲ្យគាត់ភេជ្រោះទៅមកទីណាអញ្ចឹងដល់ពេលហ្នឹងគឺបុព្វកតក៏សុំនៅពីយើងមកសុលឡោះឆ្នាំនេះរួមដំណើរទៅជាមួយ
chung nabi yeung Muhammad sallallahu alaihi wasallam ko aninyat oy rum na to chum tuntum nu bontop kroy pi nabi yeung Muhammad sallallahu alaihi wasallam aninyat oy hai Abu Bakar kot ke chum tae mdo ya chum doy sa tae salanh nabi yeung phleik doy sa tae chong rum na chmuoy nabi yeung Muhammad sallallahu alaihi wasallam chung ana srey sa kot ha kot mndai khoeng bokol na hai dael sobai chat loh na chum nu te chung pe ni kot khoeng ampuk kot hai មេតាទៀតស្រឡាញ់តែយុវនវិយមុហម្មាត់សុលឡោះអាឡៃវ៉ាសឡាមទៀតសុលឡោះអឺចំណុចមួយទៀតគឺអប៊ូដាសិនណាចាប់បាប់អ្នកឈ្មោះថាអប៊ូដាសិនណាហ្នឹងគាត់បានយកខែលការពីតែក្នុងសង្គ្រាមដែរគាត់យកបានយកខែលការពីហ្នឹងតែបាំងខ្លួនគាត់ហ្នឹងគាត់យកបាំងខ្លួនគាត់ទេគាត់យកបាំងនវិយមុហម្មាត់សុលឡោះអាឡៃវ៉ាសឡាមព្រួយតម្រង់មកនវិយមុហម្មាត់សុលឡោះសាមយ៉ាតែសារដេកស្រឡាញ់ចឹងមានថាគាត់សុកចិត្តយកខ្នងរបស់គាត់យកខ្លួនប្រាណរបស់គាត់រងនៅឯគេរនក្របព្រួយបងប្អូនទាំងអស់គ្នាអញ្ចឹងមានន័យថាការស្រឡាញ់របស់យើងដែលយើងទាំងអស់គ្នានៅក្នុងសម័យកាលបច្ចុប្បន្នដែលលើកឡើងណាស់ណាស់ថាស្រឡាញ់ណាស់អីណាស់កុំតែអនុវត្តផ្ទុយពីនីតិរបស់នវីមុហម្មាត់សុលឡោះអាឡៃវ៉ាសឡាមដែលគាត់បានបន្តទុកមកយើងនោះមិនមែនជាការអានគំត្រូវទេគឺយើងមើលទឹកចិត្តដែលស្រឡាញ់នវីមុហម្មាត់សុលឡោះឆ្នាំរបស់សាសបាត់ចំពោះលោកគឺមានលក្ខណៈធំធេងទីបំផុតដែលយើងមិនអាចកាត់ថ្លៃបានចំណុចក្នុងសង្គ្រាមនេះក៏ដូចគ្នាដែរបងប្អូនអ្នកនាងព្រមដូចនេះដែរគឺដូចឧស្សាហ៍បុប្រកាសក៏បានលើកឡើងហើយគោលដៅធំរបស់គេគឺមកនឹងគឺដើម្បីកម្ចាត់អ្នកអ៊ីស្លាមហើយក្នុងនោះក៏មករោនាប៊ីយ៉ាមម៉ាសុលឡោះស្ដាប់គោលដៅធំទីបំផុតព្រោះតាមសម្រាប់នាប៊ីយ៉ាមម៉ាសុលឡោះអាឡៃវ៉ាសឡាមតាមមាននៅក្នុងទឹកដីមកកាសហើយនាប៊ីយ៉ាគាត់គេចខ្លួនគាត់អីនឹងយើងអាចដឹងប្រវត្តិនឹងហើយយ៉ាជួលសត្វអ្នកដែលថ្លៃថ្លៃឲ្យរង្វាន់ច្រើនទឹកទាល់សម្រាប់អ្នកដែលសម្រាប់នវិយមមកសរសើរសូមបីតែស្លាប់ហើយក៏យកសាកសពឲ្យបានដែរអញ្ចឹងមិនមែនជារឿងធម្មតាទេយ៉ាមិនមែនរឿងធម្មតាទេអញ្ចឹងណាញ់បាមកយើទូនអាប់ដុលឡាអាចមកវិញទេមើលទៅហេតុណាក៏ខ្សោយហ៎មកវិញអឺមកច្រើនច្រើនហើយនៅក្នុងសង្គ្រាមហ្នឹងគឺនាវីយមមសុលឡោះស្ដាំមានរបួសដោយស្ទះពុបកាត់បានលើកឡើងប៉ុន្តែអន្តឹមនឹងមានរបួសហើយក៏ដៅរបស់គេគឺចង់សម្លាប់នាវីយមមសុលឡោះស្ដាំអញ្ចឹងពួកសាមបាត់ចាប់ដើមហុំពាត់នាវីយមមសុលឡោះវ៉ាលីវ៉ាសឡាមយ៉ាលះបងនៅអាយុជីវិតយ៉ាលះបងអាយុជីវិតសុខចិត្តបង្ហូរឈាមដើម្បីការពារនាវីយមមសុលឡោះវ៉ាលីវ៉ាសឡាមដោយសារតែការរស់រៀនមានជីវិតរបស់នាវីយមមសុលឡោះវ៉ាលីវ៉ាសឡាមគឺមានតម្លៃខ្លៃជាងជីវិតរបស់ពួកគេទៅទៀតអល់ឡោះមានណៃដៃជាងណាមរបស់ពួកគេកូនចៅរបស់ពួកគេឪពុកម្ដាយរបស់ពួកគេទៀតអញ្ចឹងអានេះចំណុចនេះដូចដែលនៅវិយមមសុលឡោះអាឡៃវ៉ាសឡាមអឺលោកបានបញ្ជាក់ថាគុលអិនគុនតុមទុហិបូនអល់ឡោះហ្វាតាប់ឡានៅវិយមមសុលឡោះអាឡាមបានបញ្ជាក់ឡាយុមីនូអហាឌូគុំហតាគូណាហាប់បៃឡៃហ៊ីមិនវ៉ាឡាឌីហ៊ីវ៉ាវ៉ាឡាឌីហ៊ីវ៉ាណាសអេជម៉ៃនយ៉ាមិនវ៉ាលីមានវ៉ាលីឌីវ៉ាវ៉ាលីឌីវ៉ាណាសអេជម៉ៃនអញ្ចឹងមិនតន់មានអ៊ីម៉ាននៅឡើយទេមិនតន់មានអ៊ីម៉ានពេញលេញនៅឡើយទេមិនតន់មានជំនឿពេញលេញនៅឡើយទេសម្រាប់ពួកអ្នករាល់គ្នាលោកត្រានតែរូបខ្ញុំនេះវាក៏ថារូបតាតែខ្ញុំនេះត្រូវបានគេស្រឡាញ់ជាងអពុករបស់គេកូនចៅរបស់គេនិងមនុស្សទាំងអស់នៅលើមនុស្សទាំងអស់អញ្ចឹងមានថាសម្បត្តិគាត់គិតថាអាប៊ីយេមូហម្មាត់សុលឡោះសាឡាមគឺមានតម្លៃការរស់របស់អាប៊ីយេមូហម្មាត់សុលឡោះសាឡាមគឺមានតម្លៃជាងជីវិតរបស់ពួកគេទៅទៀតយ៉ាអញ្ចឹងមានតែហូបពួតនៅវិយមមសុលឡោះវ៉ាលីវ៉ាសឡាមហើយគោលដៅសំខាន់គឺពួកមុស្លីមគូនគឺចោមរោមគិតតែសម្រាប់ទៅនៅវិយមមសុលឡោះសឡាមសម្រាប់នៅវិយមមសុលឡោះសឡាមតែទោះបីជាយ៉ាងណាក៏ដោយសេចក្តីស្រឡាញ់របស់បណ្ដាសាហាបាត់គឺធំធេងការពារនៅវិយមមសុលឡោះវ៉ាលីវ៉ាសឡាមមិនឲ្យប៉ះពាល់លើសពីនឹងគេទេយ៉ាមិនឲ្យប៉ះពាល់លើសពីនឹងគេទេអញ្ចឹងនេះជាចំណុចមួយដែលលិនសូមចូលរួមជាមួយនឹងបងប្អូនយើងទាំងអស់គ្នាតទៅទៅនឹងការស្រឡាញ់នាវីមមសុលការស្រឡាញ់របស់សាបាត់ចំពោះនាវីមមសុលសាមនៅក្នុងសង្គ្រាមអ៊ូហ៊ុតយ៉ាចំណុចទី2មូលហេតុដែលអាចចាញ់សង្គ្រាមឬក៏មូលហេតុផ្សេងផ្សេងទៀតតទៅនឹងការរស់នៅក្នុងជីវិតលោកីយ៍របស់យើងនេះគឺអ្វីក៏ដោយកណ្ណាតទៅទៅនឹងកិច្ចការអ្វីមួយដែលយើងចង់ធ្វើហើយយើងអាចថា
bằng co nơi hai nịp pay bằng co nơi ở đây mình đôi co đang bao giờ tế vì ai mau pi mã xiết tình bao lo sụp hà nó không vì ai cho nên nóng lắm vì ai ca bằng tiên tên là tình bao lo sụp hà nó không còn lại chẳng năng sông kềm ní mình men mã xiết thom đa thế cứ rồi chăng tình năng bất chia rồi bao nhiêu bây giờ mà sờ lo mọi thứ sao ở tạm bận bây giờ bận bây giờ sờ lo mọi thứ sao làm ហើយនៅក្នុងចំណុចនេះលិនក៏សូមបញ្ជាក់ដែរថាការដែលមានជ័យជំនះនៅក្នុងចំណោមដែលស្ដាប់រំលឹកកបាល់ឡាក្នុងចំណោមមូលហេតុដែលនាំឲ្យមានជ័យជំនះនោះគឺតើអាចទៅយើងពុះនៅវាមកសុរសាមតើអាចទៅរបស់អល់ឡោះស៊ុបហានហ៊ូវ៉ាតាអាឡាអនុវត្តតាមអ្វីដែលជាបទបញ្ជារបស់អល់ឡោះស៊ុបហានហ៊ូវ៉ាតាឡានឹងរបស់រសូលរបស់ទ្រង់ ដោយមេដឹកនាំដោយមិនកលេចទៅមើលភាពឆ្ងាញ់ពិសេសនៃលោកីនោះទេមិនចង់បានកម្រៃលោកីនោះទេអញ្ចឹងការចាញ់កន្លែងហ្នឹងគឺមានថាឃើញគេកំពុងតែដើមទ្របជ័យភ័ណ្ឌអញ្ចឹងផ្លិចបទបញ្ជារបស់នៅវិយមមកសុឡោះអាឡេវ៉ាសឡាំទន្ទឹមនឹងមេដឹកនាំនៅក្នុងនៅលើភ្នំរូម៉ាហ្នឹងខាត់ឲ្យអត់ខកឆ្ងាញ់ទៀតយ៉ាអញ្ចឹង មានថាគេសុខចិត្តលក់ដោទៅយកកំរៃលោកកៃអញ្ចឹងមូលហេតុវាគឺវាបែបហ្នឹងអញ្ចឹងក៏អាចនៅក្នុងចំណោមហ្នឹងក៏អាចមកពីអ៊ីម៉ានណាអ៊ីម៉ាននៅក្នុងចំណោមក្រុមទាំងអស់ហ្នឹងគឺមានការប្រែប្រួលដោយអត់អេខ្លោសដោយគ្មានចិត្តអេខ្លោសចំពោះអល់ឡោះស៊ុបហានអញ្ចឹងចំណុចនេះមានថា ចំណុចដែលឡាចនាំឲ្យទទួលបរាជ័យគឺអំពើបាបហើយក៏អាចចំណុចឲ្យនាំឲ្យបរាជ័យគឺមានថាអ្នកដែលនៅក្នុងចំណោមយើងទាំងអស់គ្នាដែលអត់មានចិត្តអេខ្លោសមានយើងទៅចូលរួមជាមួយនឹងមនុស្សដែលអត់មានចិត្តអេខ្លោសចំពោះអល់ឡោះស៊ុបហានវ៉តាឡាអញ្ចឹងដោយយោងទៅលើហាឌីសមួយលន់សុំលើកយកហាឌីសមួយដែលនប៊ីមុហាម៉ាត់សុលឡាឆ្នាំបញ្ជាក់អំពីតកតទៅនឹងបញ្ហាដែល អត់មានភាពអេខ្លោសមានថាអត់មានចិត្តនិតតែមួយអ្នកផ្សេងអេខ្លោសឯងប៉ុន្តែក្នុងអ្នកដតីទៀតហ្នឹងគឺមិនអេខ្លោសនឹងអល់ឡោះស៊ុបហានវ៉តាឡាទេជាក់ស្ដែងដូចអមេមូណាហ្វិកអាប់ឌុលឡោះប៊ីនអ៊ុបៃប៊ីនសាឡូហ្នឹងយ៉ាអញ្ចឹងវាអាចជាឥទ្ធិពលដល់អ្វីដែលយើងទាំងអស់គ្នាកិច្ចការរបស់ពួកយើងអ្វីដែលជាគោលដៅរបស់ពួកយើងអញ្ចឹងដូចដែលមានហាឌីសនៃនប៊ីមុហាម៉ាត់សុលឡោះអាឡៃវ៉ាសឡាំបានប
قال رسول الله صلى الله عليه وسلم صلى الله عليه وسلم يا غزو جيش الكعبة فإذا كانوا ببيداء من الأرض يخسفوا بأولهم وآخرهم قالت قلت يا رسول الله كيف يخسفوا بأولهم وآخرهم وفيهم أسواقهم ومن ليس منهم قال يخسفوا بأموالهم بأولهم وآخرهم ثم يبعثون على نيتهم متفق عليه ចឹងនឹងឡើងនេះលិនសុំបកស្រាយដោយសង្ខេបហើយលិនសុំលើកយកអ្វីដែលជាចំណុចចាក់ទៅទៅនឹងការនៀតការអេខ្លោសទាំងអស់ហ្នឹងអញ្ចឹងមានន័យថាមាននៅយើងមកសរសនាមបានមានប្រសាសន៍ថាមានកងទ័ពមួយក្រុមធ្វើដំណើរទៅវាយលុកបំផ្លាញកាបាអញ្ចឹងឡើងនេះលិនសុំបញ្ជាក់ប្រាប់ថារហូតដល់សម័យកាលបច្ចុប្បន្នអ្នកដែលមានចិត្តបំផ្លាញកាបានៅតែមានប៉ុន្តែអ្នកដែលមានចិត្តបំផ្លាញកាបាហ្នឹងនៅតែមានហើយក៏នៅតែវិនិច្ឆ័យដែរអនរ៉ៃហូតអញ្ចឹងដោយប្រវត្តិអ៊ីប្រាហាដឹកនាំតបដំរីមកបំផ្លាញកាបាត្រូវវិនិច្ឆ័យអនរ៉ៃក្នុងអតីតនេះគឺអញ្ចឹងដែរមានគេនាំតបមកបំផ្លាញកាបាក៏មិនតែក្នុងតំបន់មួយឈ្មោះថាបៃដាគឺអល់ឡោះស៊ុបហានហ៊ូវតាឡាឲ្យដីស្រូបអស់ដីស្រូបយ៉ាអញ្ចឹងដីស្រូបទាំងអស់នៅតំបន់ហ្នឹងដីស្រូបទាំងអស់ចឹងអាយសាបានសួរថាដីស្រូបយ៉ាងដូចម្ដេចរ៉ាស៊ូលឡោះអ្នកផ្សេងនៅក្នុងតំបន់ហ្នឹងមានអ្នកខ្លះដើរផ្សារមានអ្នកខ្លះនៅផ្ទះរបស់គាត់មានអ្នកខ្លះនៅធ្វើនេះធ្វើនោះអញ្ចឹងណាហើយមានអ្នកខ្លះអត់មានចិត្តអត់មានចិត្តស្អីគេអត់មានចិត្តទៅបំផ្លាញកាបាស់ដែរផងហ្នឹងមិនក៏ត្រូវដីស្រូបដូចគ្នាអញ្ចឹងកន្លែងនេះហើយបែបបញ្ជាក់ថាអាដាបកាលណាប្រសិនបើធ្លាក់មកគឺអាមអ្នកដែលធ្វើម៉ាស៊ីតហ្នឹងហើយប្រសិនបើយើងដឹងហើយយើងអត់មានខត់ទេអីទេយើងអត់មានទៅណែនាំទេអីទេសង្ងំស្ងៀមយកសុខខ្លួនប្រសិនបើអាដាបធ្លាក់មកទៅយ៉ាដល់ក្រោយមកទៀតអឺនប៊ីបានបញ្ជាក់ថានៅថ្ងៃ
akhirat nang ke beruh nang lama wing beruh mah hai suwa suwa puk ke ter tam chat abah kuwe ta ikhlas dah te injang nang jomnaom dal neak dal nang nang tambon nang ta chat abah puk ke nang kontro proka nang dai ri te ba kontro chom phlang ka bas dai neu chmuoy neak dal kontro tae bo te alhamdulillah ruik khluon injang nang ni ba san ba neak dal te chou ruom chmuoy jeung chat ot mien chat ikhlas te aich a ba la nang ma ដល់លោកគ្នាអញ្ចឹងចំណុចដែលត្រូវចោះចាញ់គឺមូលហេតុដែលនាំឲ្យចាញ់គឺដោយសារតែប្រឆាំងដោយសារតែអំពើបាបដែលមាននៅក្នុងខ្លួនហើយដោយសារតែអំពើបាបដែលធំទីបំផុតគឺប្រឆាំងបន្ទាមេដឹកនាំប្រឆាំងនឹងវិញ្ញាណមុហម្មាត់សល្លល្លោះអាឡៃវ៉ាសឡាមដល់ទទួលនៅអ្វីដែលការដាក់របស់នាវីមុហម្មាត់សល្លល្លោះអាឡៃវ៉ាសឡាមយ៉ាអញ្ចឹងដោយដែលមានអាយ៉ាតកូរ៉ានមួយបានបញ្ជាក់ដែរថាម៉េចវ៉ាទីអ៊ុលឡោះវ៉
cho pu nea tngoh khnia toat Allah nang toat nang rasul robos trong wala tanazau kam oi mien ka khvaeng kamnit khnia fataf salu nom ai barachai noy barachai watat habari hukum hai nom ai bat bong nou phiep bang ka amnaj robos pu charop tiet ya chang mien nei tha nou knong chamnit ni keu yeung trou vicharana oi ban ពូហើយវាអាចជាអ្វីដែលយើងយកមកធ្វើជាមេរៀននៅក្នុងព្រឹត្តិការណ៍សង្គ្រាមអ៊ុហ៊ុននេះផងដែរចំណុចមួយទៀតដែលលនចង់ចូលរួមជាមួយទូនយើងដែរគឺនៅក្នុងសង្គ្រាមអ៊ុហ៊ុនទន្ទឹមនឹងយើងទទួលការបរាជ័យក៏ប៉ុន្តែយើងមើលឆន្ទៈរបស់នាវីមុហម្មាត់សល្លោះអាឡៃវ៉ាសាឡាមអញ្ចឹងនាវីមុហម្មាត់សល្លោះអាឡៃវ៉ាសាឡាមនេះមានឆន្ទៈមុះមុតទីបំផុតមានភាពនឹងណយទីបំផុតក្នុងកិច្ចការអ្វីក៏ដោយយ៉ាអញ្ចឹងសំបីតាគាត់ដឹងយ៉ាងច្បាស់ថាអ្នកដែលទៅចូលរួមជាមួយគាត់ដែលនៅក្រោមការដឹកនាំមកក្រុមរបស់មេមូណាហ្វិកអាប់ឌុលឡោះប៊ីនអ៊ូបៃប៊ីនសាឡូលហ្នឹងបានវិលត្រឡប់មកវិញទៅហើយក៏ដោយគាត់ដឹងយ៉ាងច្បាស់ក៏ប៉ុន្តែអន្តឹមហ្នឹងគឺគាត់នៅតែមានភាពក្លាហានទៅមុខជានិច្ចយ៉ាទៅមុខជានិច្ចនៅក្នុងសមរភូមិនៃសង្គ្រាមរវាងតតាំងជាមួយពួកកូរ៉ាស់ហ្នឹងយ៉ានៅតែមុខជានិច្ចហើយអន្តឹមហ្នឹងយើងអាចយកជាមេរៀនបានដែរគឺភាពនឹងណូដែលស្ថិតនៅលើការពិតភាពនឹងណូស្ថិតនៅលើការពិតអន្តឹមនឹងដឹងថារ៉ាស៊ូលឡោះហើយនឹងសាសបាត់មួយចំនួនហ្នឹងត្រូវគេសម្លាប់ហើយសូឡោះត្រូវគេសម្លាប់ហើយសាសបាត់មួយចំនួនត្រូវគេសម្លាប់សូឡោះត្រូវរបួសប៉ុន្តែអន្តឹមហ្នឹងគឺអត់មានបោះបង់ចោលយ៉ាអត់មានរីរែកទេអត់មានថារត់ចេញភ្លាមភ្លាមអត់ទេនៅតស៊ូរហូតតតែអឺសាសបាត់មួយចំនួនត្រូវពួកកូរ៉ាស់សម្រាប់រាជអញ្ចឹងដោយស្ដេចបង្កើតបានលើកឡើងដល់ថាចិត្តតអ្នកគ្នាហើយក្នុងនោះក៏មានសាសបាត់ដែលមានពុះមុខពុះមាត់យ៉ាអញ្ចឹងយើងមើលថាសំបីតែយ៉ាងណាក៏ដោយគឺមិនរត់ចេញអំពីអឺការបិទនោះទេស្ថិតនៅលើការបិទជានិច្ចចឹងនេះជាចំណុចដែលយើងអស់គ្នាត្រូវពិចារណាហើយយើងអាចទទួលបានអំពីមេរៀននៃសមរភូមិគាត់អញ្ចឹងរៀងមើលទៅរៀងត្រេយុបបន្តិចហើយលោកអាចារ្យច្រើនលោកសូមចូលរួមនៅចំណុចប៉ុណ្ណេះសង្ឃឹមថាទទួលបានហ្វាយដាស់ទាំងអស់គ្នាប្រសិនបើមានពាក្យសម្ដីឆ្គាំឆ្គងកាយវិការឆ្គងឆ្គងណាអាចារ្យច្រើនត្រូវពេលឲ្យទៅហ្វីវ៉ាលីឌីអស្សឡាមអាលៃគុំរ៉ាហ្មតុលឡោហ៊ីវ៉ាបារិកាតវ៉ាអាឡៃគុមអស្សឡាមរ៉ាហ្មតុលឡោហ៊ីវ៉ាបារិកាតជាសាកឡាខៃរអស្សឡាឡោអាឡៃគុមអគុណច្រើនទូនដោះដែលបានចូលរួមចែករំលែកនៅមេរៀនដែលយើងដកស្រង់ចេញពីសមរភូមិអ៊ុហ៊ុដអញ្ចឹងពុំួយអ៊ីស្លាមទាំងអស់យើងដឹងហើយថាមូលហេតុណាដែលនាំឲ្យយើងបរាជ័យក៏ដូចជាអ៊ុម្មាត់អ៊ីស្លាមបរាជ័យគឺដោយសារតែប្រការម៉ាក់ស៊ីតមែនប្រកំហុសឆ្គងបាបកម្មដែលបានកើតឡើងអញ្ចឹងដូចយើងបានឃើញហើយថាកំហុសបើយើងនិយាយអំពីកំហុសនៃតបព្រួយតបកំពែងដែលនៅលើភ្នំរូម៉ាស់នោះក៏មិនមែនបើយើងនិយាយថាពីចេតនាវិញក៏មិនមែនចេតនាទាំងស្រុងដែរប៉ុន្តែគាត់ថាការគិតរបស់គាត់គេហៅថា ijtihad របស់គាត់វាខុសការខិតខំប្រឹងប្រែងរបស់គាត់គាត់ថាគាត់យល់ឃើញថាសមរភូមិកំពុងតែប្រយុទ្ធគ្នាអានឹងគាត់នៅចាំមើលណាសត្រូវណាមកពីមុខមកពីក្រោម
còn thế là lớn sừng kìm mà sao mà phụ bạn chấp được hay sẽ trâu bạn đọt thôi được hay bạn mưa tơ đi sẽ trâu mình tập lọc cào thế chứ qua thà ca cứ được bao quát mình ấy thì hay nữa còn nước khơi nữa phải giao lộ cây để tuần tập bạn được làm mình để tập chơi phó năng kia nó bỏ mốt nhóm cô từ từ đây nhé chứ bây giờ mùi bọn giờ bị cầm hoa cứ mình chỉ thôn thôi mà qua chẳng như thế ít thì hết nữa tuần đó nè còn thế là tập hỏi cái này فظن أن معركة قد انتهت فانت لا تفعل غيثمون دي سان خوف أم بي بط بن جي ربح نبي صلى الله عليه وسلم دي فلج دي فلج أم بي بط بن جي من بيئة سمت دي ربح نبي صلى الله عليه وسلم باك همين بن جي باك همين إزن بي خنوم تي تو باي تا قلع دي سا ينا قد آي كو خلاص أطنا ري أطمين بن جي كو أطنا قد فلج ينا quật smart là quật thật trâu tôi nhớ cốp hả quật thà vậy là cái này quật nó bò sân chỉ sân kềm chọc hay nào ấy tiếc à dừng vậy chẳng thật lắm à chọc ấy chẳng bàn tay là thà phò là bảo việc cứ bàn khởi nhảy thà cứ Allah subhanahu wa taala bàn đã nở bờ lơ mũi open rồi hết khăm mặt nằm bảy chỉ mê riền đòn u mặt Islam rồi chỉ nè sao mấy lúc ở đằng thà ni hơi cứ chỉ cầm hao rồi bảo phụ nè đại phu khóc tôi ông bị bắt bệnh chia rồi bảo nabi sallallahu alaihi wasallam nè chẳng chỗ riêng đó khnề prongvayat ông bị cả phu tôi phu mắc diệt chấm phu nabi riêng sallallahu alaihi wasallam chỉ biết sách cứ chấm phu bắt bệnh chia nabi sallallahu alaihi wasallam nè chẳng lần nick cái chỗ ru mình thay tí tiết hay năng riêng nó sal tuân dạ câu rồi bảo riêng này quạt rong chăm dù nằm bọc hơi inshallah quạt năng sờ rộp sẽ cái đây làng vinh inshallah quạt năng biến thành bớt năng chủ rùm mì riêng đài dây ông bì ca ớt thầm một nó bì đầy dương chùa bởi tế hà nó bánh hà hay năng ca lẹp bong rô bọc bà nà sá bát nó khăn ông sá mò rộp hùm nó hai cơ đôi chì ở dương miền ca prong bà yát ông bì lì bạch cao rô bọc sá trâu ông bì yá hút năng sá ni ông bì bụ mô nà phê cụp bì vi liê tăng ọ cụp tì gà lại cư dương trâu tài bì yát bù bù dương bàn đăng hai tháng ông bì mì riêng nó khăn cứ trâu tâm miên ca ọt thâm mốt hay trâu tâm miên ca lẹp bóng hay nô tuy nu có miên thả là bệnh co là bọc bụ mù nà phịt phóng đài chẳng tế đồng bầy cũng mời khát bì vì lý khi lần xôm chơi tu nhờ cốp đồng bầy bọ xa rai nông chấm lệch đi phá liệt tập phát đồn mà chú rõn mạng chú rõ Bismillahirrahmanirrahim Alhamdulillahi Rabbil Alamin Wa salatu wa salamu ala ashrafil anbiya'i wal mursalin نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته وعليكم الحمد السلام لن قصوم شورو بنتج منتوج بأبوان تنن تنكريم وحود لي كنت أنتون أربع جن أنتون رملي أنتون أبو بكر كدوجي أنتون عبد الله قد بان فكا فقط بان فكا بأسرائي كبك باي ركو شرائن بأبوان تنن تنكريم لي Alhamdulillah lần cơ sở mà châu rộng bằng tình mà tôi nha khởi thập bê vì lý ở bà dưỡng về căn tài khởi tâm bốc hạ đại Dạ, ở đây tôi insha Allah Dạ, ở trang tế insha Allah ở trang tế Dạ Chẳng mê riêng đại dương ách đọa sẵn bàn chân phì sân kìm đi miền trang đối ứng tuôn rộng lý cất bàn được làng chẳng chẳng khăn nâng có miền hạ trâu ọt một phê chụp tục lòng bà nè thà miền bà nhà nơi khám mốc cư trâu trâu miền ca ọt một miền ca sở bờ នៅក្នុងសង្គ្រាមនឹងយើងឃើញថានាវីសលឡោះអាឡៃហ៊ីវ៉ាសាឡាំប្រឈមច្រើនទៅនឹងបញ្ហាដោយសារសត្រូវគឺគាត់ដើររបស់ពួកគេតាមធ្វើបាបនាវីតាមសម្លាប់នាវីសលឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងនៅក្នុងសង្គ្រាមនឹងនាវីសលឡោះសាំក៏ជួបបញ្ហាជាច្រើនយករហូតដល់របួសផ្ទៃមុខរបស់គាត់ហើយរហូតដល់នាវីសាំបានបាក់ធ្មេញខាងក្រោមផ្នែកខាងស្ដាំទៅទៀត តែនៅវិសាមដែលតែសវរនៅតែអត់មុតនៅក្នុងសង្គ្រាមនឹងគឺមិនបោះបង់សង្គ្រាមនឹងចោលទេដោយសារតែពីមុនគឺនៅវិសាមក៏លើកតបទៅតទល់ជាមួយសត្រូវក៏គាត់មានការតស៊ូខាងជាច្បាស់លាស់ហើយពេលដែលគាត់ចូលនៅក្នុងសមរភូមិក៏គាត់នៅតែតស៊ូនៅតែសវរតតាំងជាមួយនឹងសត្រូវផងដែរយ៉ាហើយបើទោះបីជាកងទ័ពឬមួយក៏ខាងអ៊ីស្លាមរបស់យើងនេះមានជំនួនតិចតួជាង ពួកមុជរីគូនដែលមានគ្នាច្រើនសន្តិសន្តិភាពក៏ហើយក្តីក៏នៅវាសឡាំពេលចូលក្នុងសមរភូមិក៏មានការតស៊ូអត់សម្បុតពីព្រោះនៅវាសឡាំបានប្រាប់មហាឌីសមួយក៏ថាវ៉ាអាឡាំអានណនស្រោមហ្វិសសាប្រី
នប៊ីមានប្រសាសន៍ថាចូលចូលអ្នកដឹងចោះថាភាពជោគជ័យនោះគឺស្ថិតជាមួយនៅជាមួយនឹងភាពអត់ធ្មត់មានន័យថាពេលណាដែលមានភាពអំណត់អត់ធ្មត់ទៅលើអ្វីមួយតែងតែមានភាពជោគជ័យយ៉ាងចឹងយើងឃើញថានៅក្នុងសង្គ្រាមអូហ៊ុតនេះយ៉ាពីដើមទីឡើយគឺអត់បានទទួលជោគជ័យយ៉ាដោយសារតែការរៀបចំរបស់នប៊ីសល្លឡោះអាឡៃលីហ៊ីវ៉ាសឡាមមកជាប់យ៉ាល្អបំផុតយ៉ាអល់ហាំឌុលឃើញជោគជ័យប៉ុន្តែនៅពេលដែលខាងចិត្តជាប់សង្គ្រាមទៅវិញដែលអសហបតមួយចំនួននៅលើភ្នំគាត់គិតថាសង្គ្រាមវាជាប់ទៅហើយណាជាប់ទៅហើយហើយគាត់ចុះពីលើភ្នំមកដោយភ្លេចបណ្ដាំភ្លេចបទបញ្ជារបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមនោះក៏ចុះមកយ៉ាអញ្ចឹងគឺអាប៊ូគឺខាលីដប៊ីនវ៉ាលីដពេលហ្នឹងគឺគាត់អត់តន់ចូលអ៊ីស្លាមទេគាត់នៅជាមេតបរបស់ពួកមូស្លីគូនៅឡើយទេគាត់ជាមេតបខ្លាំងណាស់ខ្លាំងពូកែអញ្ចឹងគាត់ឃើញបែបហ្នឹងគឺគាត់វិលមកបកមកពីខាងក្រោយហើយធ្វើការវិលលុកមកលើតបរបស់អ៊ីស្លាមអញ្ចឹងឃើញធ្វើឲ្យតបរបស់អ្នកអ៊ីស្លាមនៅពេលហ្នឹងគឺចុះខ្សោយហើយចាញ់នៅក្នុងសង្គ្រាមនឹងគឺដោយសារតែមិនព្រមស្ដាប់បទបញ្ជារបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមចុងពួកគេទាំងអស់គ្នាណាគោលដៅគឺសម្លាប់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមប៉ុន្តែមានសហបតមួយចំនួនគឺគាត់រៀងការពារណារារាំងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមមិនឲ្យពួកមីស្រីគុនធ្វើបាបនោះទេអានឹងចំណុចទី1ហើយចំណុចទី2ដែលយើងទាញយកពីសង្គ្រាមនឹងផងដែរនោះគឺហ៊ានពលីជីវិតដើម្បីអ៊ីស្លាមយ៉ាហ៊ានពលីជីវិតព្រោះអានឹងវាមិនមែនជារឿងធម្មតាទេប្រសិនណាបើចំណាយចាយជាទ្រព្យសម្បត្តិជារបស់របរអានឹងមនុស្សហ៊ានតែយកជីវិតទៅបដូរនេះគឺមនុស្សភាគច្រើនគឺមិនហ៊ានទេតែសហបតរ៉ាឌីយ៉ាឡោះអានហុំក៏សុខចិត្តណាសុខចិត្តពលីជីវិតដើម្បីអ៊ីស្លាមដើម្បីការពារនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមពេលដែលពួកមុស្លីគូនសម្ដៅទៅលើនប៊ីភ្លាមមានសហបត4 10នាក់យក10នាក់មកការពារនប៊ីសល្លឡោះអាឡៃសាំដើម្បីកុំឲ្យពួកមីស្រីគូនសម្លាប់នប៊ីណាធ្វើបាបដល់នប៊ីសល្លឡោះសាំអញ្ចឹងពួកសាហាបាត់ទាំង10នាក់នោះត្រូវបានសម្លាប់ហើយតលហារ៉ាឌីយ៉ាឡោះអានោះក៏មកការពារនប៊ីទៀតរំដោះនប៊ីចេញពីពួកមីស្រីគូនដើម្បីកុំឲ្យពួកមីស្រីគូនសម្លាប់នប៊ីសល្លឡោះអាឡៃហ៊ីសាំបានអញ្ចឹងឃើញថាសាហាបាត់រ៉ាឌីយ៉ាឡោះអានហុំពួកគាត់សោកចិត្តបដូរជីវិតសោកចិត្តបដូរជីវិតដើម្បីការពារនប៊ីដើម្បីការពារអ៊ីស្លាមប្រសិនបើនប៊ីស្លាប់ឧទាហរណ៍ទៅណាស្លាប់នៅពេលហ្នឹងប្រកាសជាអ៊ីស្លាមប្រហែលជាមិនដល់យើងនេះទេប្រហែលជាយើងមិនបានមិនដល់យើងពេលបច្ចុប្បន្ននេះទេប៉ុន្តែនេះជាហិកម័តរបស់អល់ឡោះស៊ុបហានតាអ្វីដែលអល់ឡោះតាឡាចង់គឺចឹងឯងមិនឲ្យនប៊ីសល្លឡោះសាំស្លាប់ក្រោមថ្វីដៃរបស់ពួកសត្រូវនោះទេអញ្ចឹងសហបតរ៉ាឌីយ៉ាឡោះអានហុំសូកេតការពីនប៊ីពលីជីវិតយ៉ាលះបងខ្លួនប្រានបើទោះបីជាខ្លួនឯងស្លាប់ក៏ដោយការពីនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមជីហាដនៅក្នុងផ្លូវអល់ឡោះស្លាប់នៅក្នុងសង្គ្រាមបើអល់ឡោះសុបហាផ្លូវរបស់អល់ឡោះតាឡាគឺប៉ះឡាធំធេងមែនទេពួកគេដឹងច្បាស់បំផុតអំពីហ្វាឌីឡាអញ្ចឹងឡើងសុំលើកយកហ្វាឌីឡាឬក៏ផលប្រយោជន៍ស្លាប់នៅក្នុងសង្គ្រាមអញ្ចឹងបានសហបតហ៊ានណាហ៊ានពលីជីវិតដើម្បីផ្លូវអល់ឡោះសុបហានុវត្តដោយសារផលរបស់វាធំធេងមែនទេនៅក្នុងហាឌីសមួយហាឌីសអ៊ីប្នុមសាអ៊ូដរ៉ាឌីយ៉ាឡោះអាន أنهم سألوا رسول الله صلى الله عليه وسلم عن هذه الآية ولا تحسبن الذين قتلوا في سبيل الله أمواتا بل أحياء عند ربهم يرزقون ចឹងដល់ពេលហ្នឹងនប៊ីសល្លឡោះសាំក៏ថាម៉េចក៏ថា أرواحهم في جوف طير الخضر لها قناديل معلقة بالعرش تسرح من الجنة حيث شاءت ثم تأوي إلى تلك القناديل فاطلع عليهم ربهم إطلاعا فقال هل تشتهون شيئا فقالوا أي شيء نشتهي ونحن نسرح من الجنة حيث شئنا ففعل ذلك بهم 3 مرات فلما رأوا أنهم لن يتركوا من أن يسألوا قالوا نريد أن ترد أرواحنا إلى أجسادنا فنقتل في سبيلك مرة أخرى فلما رأى أنه ليس بهم حاجة تركوا جل الله ما ضمه براه بيتك صلى الله عليه وسلم نبي جيش لكن حديث رواه مسلم នៅក្នុងហាឌីស1បង្ហាញអំពីហ្វាឌីឡាតស្លាប់នៅក្នុងសង្គ្រាមអញ្ចឹងបានសហវត្តហ៊ានពលីជីវិតនោះប្រសិនណាបើលទ្ធផលតិចតួចប៉ះឡើយតិចតួចប្រហែលជាគ្មានណាហ៊ានពលីជីវិតទេព្រោះអានោះយកជីវិតទៅបដូរណាស្លាប់មិនមកវិញទេណាមិនមែនថាទៅផ្សារហើយមកវិញពេលមកវិញអត់ទេនេះទៅហើយអត់មកវិញទេតែបើទោះបីជាយ៉ាងនឹងក៏ដោយក៏ហ៊ានយកជីវិតទៅពាំងដែរហ៊ានយកជីវិតទៅបដូរដែរដោយសារអីផលបុណ្យរបស់វាគឺធំមែនទេឈូរហ្គើរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាណាថ្ងៃក្រោយ
شنو كنا حديثني حديث ابن مسعود رضي الله عنه أنهم سألوا رسول الله صلى الله عليه وسلم عن هذه الآية. صحابات من يا شمو عبد الله بن مسعود رضي الله عنه كبان جيتها صحابات رضي الله عنهم بوكي بنسوا نبي صلى الله عليه وسلم في قرآنية قرآننا ولا تحسبن الذين قتلوا في سبيل الله أمواتا من يتها حي من ترو نكسمان تها نأ دا ترو كي سملاب نكنون فلو ربا الله تعالى نأتا سلاب نكم سنكريا مننا أمواتا بوكي نسلاب نتي كم نكسمان دا بوكي نسلاب أسا ويجنكن دا قوات سلاب مين ແລະប៉ុន្តែអល់ឡោះតាប្រាប់ថាអ្នកមិនត្រូវនឹកគិតថាអ្នកដែលស្លាប់ក្នុងសង្គ្រាមនឹងស្លាប់នោះទេកុំគិតថាអញ្ចឹងយ៉ាបលអះយ៉ាអ៊ុនអ៊ីនដារ៉ាប៊ីហ៊ីមយូរ៉ាហ្សាគូនទៅទៅវិញពួកគេនៅរស់ចំពោះម្ចាស់របស់ពួកគេយូរ៉ាហ្សាគូនត្រូវបានគេផ្ដល់រីស្គីឲ្យទៅវិញទេអញ្ចឹងមិនមែនស្លាប់ទេនៅរស់នៅឡើយហើយផ្ដល់រីស្គីឲ្យទៀតនេះសហាបរ៉ាឌីយ៉ាឡោះអាន់ហុំក៏ឆ្ងល់ស្
suan nabi sallam ya pon tanang ayat Quran nabi kata anche arwahuhum fi jawfi taydin khudur nabi kata ruh ru ko proleng nak daslam fi sabilillah nu ko sathat nak nang sat po khiew nak nang syurga Allah mira tha chou nak nang sat po khiew nak arwahuhum fi jawfi taydin khudur laha qanadil mu'allaqatun bil arsh chang nak nang nang pamien nge pamien qanadil qanadil min je ampul thom ampul kom thom nang tuan ya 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 ajang sat nak wah ha ha nak nang syurga tasrahu min al jannati haythu syaat ya sat nang ha ha da sa tha arwah ruh du ka proleng nak daslap fi sabilillah nang chow tang sat nang hai sat nang wah chow ha lau nak nang syurga Rabb Allah Subhanahu wa Ta'ala. Patapati we te tum nang anang nang ak chingkieng kom thom nang pdao. Ampu thom nang. Ya. Tasrahu min al jannati haythu syaat. Thumma ta'wi ila tilka al qanadil. Ya ha cha ha lang ha tani ha tanu tam na bai dai. Kot choang nak nong nang. Ya krai ma ko kot te tum chingkieng kom thom nang. Ya. Haythu syaat. Thumma ta'wi ila tilka al qanadil. Fattala 'alayhim rabbuhum itla'a. Allah Ta'ala ban kralej mer te puok ke hai ko suo puok ke che ayu say entashtahi ayu sha hal tashtahu na shay'an Allah Ta'ala suo tha ta puok ni chang ban ai tiet na chang ban ai tiet alau na khnang syurga rob Allah Ta'ala na khnang sat puok khiew ha ta ni ha ta nu hai chang ban ai bileu nang tiet Allah Ta'ala suo hal tashtahu na shay'an ara pen chang puok ke chlai ta tham mai قالوا اي شيء نشتهي ونحن نسرح من الجنه حيث شئنا اوكي طاب تعالى تعالى وين ثا يا الله طاب بو جين نچاڠ بان اي تيت بو جين ها ها نو كنغ شورغا ا وي د بو جين چاڠ جين چاڠ تو ني جين چاڠ تو نو جين چاڠ هوب របស់ ني فلاي چير جين چاڠ ا وي تام تام پو تام تچت របស់ بو جين چاڠ تا بو جين چاڠ بان اي تيت چاڠ بان اي لير نڠ تيت ميرا تا بو كات ا چاڠ بان لير نڠ تيت تي اي شيء نشتهي ونحن نسرح من الجنه حيث شئنا فلما ففعل ذلك بهم ثلاث مرات الله تعالى سوى ពួកគេចំនួន3ដងសួរលើកទី1ពួកគេឆ្លើយចឹងដល់ពេលហើយក្រោយមកទៀតអល់ឡោះតាឡាសួរជាលើកទី2សួរជាលើកទី3មានន័យថាចង់ឲ្យពួកគេសុំចង់ឲ្យពួកគេបង្ហាញនៅគេហៅថាប្រាថ្នាចង់បានអ្វីផ្សេងពីនោះទៀតអរពេលចឹងណាប៊ីប្រាប់ណាចេះ فلما رأوا أنهم لا يتركوا من أي يسألوا នៅពេលដែលពួកគេគិតថាពួកគេត្រូវតែសុំទូអពីសុំពីអល់ឡោះតាឡាព្រោះអល់ឡោះតាឡាប្រាប់ពួកគេឲ្យសុំចំនួន3ដងហើយ3ដងអញ្ចឹងពួកគេគិតថាយើងត្រូវតែសុំហើយសុំទូអពីអល់ឡោះតាឡាកលូនូរីឌូអានតរុដអរវ៉ាហានាអ៊ីឡាអាចសាឌីណាហ្វនុកតលហ្វីសាប៊ីលិកាមរតានអ៊ូក្រពួកគេថាយ៉ាអល់ឡោះសូមទ្រង់មេត្តាបង្វិលព្រលឹងរបស់ពួកយើងនេះព្រោះនៅក្នុងសាប់ពខៀវហោះនៅក្នុងឈុតហ្គើសូមទ្រង់មេត្តាបង្វិលព្រលឹងរបស់ពួកយើងឲ្យវិលចូលនៅក្នុងខ្លួនប្រាណរបស់ពួកយើងវិញនៅក្នុងទួតយ៉ានោះចាំមានថាចង់ឲ្យពួកគេរស់ឡើងវិញម្ដងទៀតហ្វនុកតលហ្វីសាប៊ីលិកាមរតានអ៊ូក្រដើម្បីឲ្យពួកគេសម្លាប់យើងដើម្បីឲ្យគេសម្លាប់យើងម្ដងទៀតណាចង់និយាយថាក្នុងហាឌីសសូចាប់ទៅហ្វឡាមារ៉ាអានហូលីសាប៊ីហ៊ីមហាជាទូរីកូអញ្ចឹងនៅពេលអល់ឡោះតាឃើញថាពួកគេនឹងមិនចាំបាច់ត្រូវអញ្ចឹងទេមិនចាំបាច់ឲ្យវិលត្រឡប់ទៅលើឌុនយ៉ាឲ្យធ្វើសង្គ្រាមម្ដងទៀតមិនចាំបាច់អញ្ចឹងទេទូរីកូពួក
ពួកគេក៏ត្រូវគេបោះបង់មានន័យថាគេមិនតបទៅតាមអ្វីដែលជាសំណើរបស់ពួកគេទេអល់ឡោះតាមិនទទួលយកទេអញ្ចឹងចង់លន់ចង់និយាយថាចេះចង់និយាយថាហ្វាឌីឡាតឬមួយក៏ផលប្រយោជន៍ប៉ះឡើស្លាប់នៅក្នុងសង្គ្រាមហ្វីសាប៊ីឡាគឺវិធំធេងមែនទេចូលទៅក្នុងឈូរ្គអល់ឡោះតាទៅក្នុងសត្វពណ៌ខៀវហើយហោះហើរតាមទៅចិត្តនៅក្នុងឈូរ្គរបស់អល់ឡោះសម្រាប់តាអញ្ចឹងបានសហាបតរ៉ាឌីយ៉ាឡូវ៉ានហូមក៏ដឹងកន្លែងហ្នឹងណាគាត់ហ៊ានពាំងណាប៊ីសល្លឡោះអាឡៃសាំសោកចិត្តស្លាប់ខ្លួនឯងទៅចោះឲ្យតាណាប៊ីនោះរស់ជាស្ដែងនៅក្នុងកន្លែងមិញដែលលិនធ្វើមិញនេះនៅក្នុងសង្គ្រាមអ៊ូហ៊ុតខណៈដែលពួកមីស្រីគូនឡើងពាត់ណាប៊ីសម្លាប់ចង់សម្លាប់ណាប៊ីទៅហើយតែសហបត10នាក់ទៅពាំងណាប៊ីទៅការពារណាប៊ីសោកចិត្តស្លាប់ខ្លួនឯងអ្នកស្លាប់ខ្លួនសោកចិត្តស្លាប់ខ្លួនឯងការពារណាប៊ីសោះមិនឲ្យណាប៊ីស្លាប់ដាច់ខាតបណ្ដោយអញ្ចឹងពួកគាត់ទាំងនេះក៏ស្លាប់នៅក្នុងសង្គ្រាមពីសាប៊ីលីឡាហើយក្រោយមកទៀតតលហះរ៉ាឌីយ៉ាឡោះអានហូបានជំនះណាប៊ីសោះចេញពីកន្លែងនឹងទៅទៅលាក់ពួននៅកន្លែងផ្សេងទៅទៀតដើម្បីគេចផុតពីពីស្នាដៃរបស់ពួកមូស្រីគុនគូហ្វារូកូរេសដែលចង់តាមសម្រាប់ណាប៊ីសល្លឡោះអាឡីហ៊ីវ៉ាសឡាមអញ្ចឹងមេរៀនដែលយើងទាញបាននៅកន្លែងនេះគឺវាធំធេងណាស់សម្រាប់អ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានតាឡានោះគឺហ៊ានពលីជីវិតណាហ៊ានលះបង់ខ្លួនប្រាណដើម្បីការពារសាសនាអ៊ីស្លាមអញ្ចឹងយើងឥឡូវនេះណាយើងឥឡូវនេះយើងចង់និយាយថាយើងការពារអ៊ីស្លាមការពារអ៊ីស្លាមនោះគឺយើងផ្សព្វផ្សាយនៅការពិតក៏វាគ្រប់គ្រាន់សម្រាប់យើងទៅហើយដែរយើងមិនត្រូវផ្សព្វផ្សាយប្រការមិនពិតទេប្រការណាដែលមិនពិតយើងត្រូវបង្ហាញប្រាប់គេថាអានឹងវាអត់ពិតទេអានឹងវាខុសទៅហើយយើងការពារអ៊ីស្លាមតាមរយៈបែបហ្នឹងក៏បានដែរក៏ល្អណាល្អមែនទេយើងការពារសាសនាអ៊ីស្លាមពីមុនគេការពារយកជីវិតគេទៅបដូរដើម្បីឲ្យអ៊ីស្លាមមកដល់យើងណាហ៊ានលះបង់ជីវិតឥឡូវនេះយើងការពារអ៊ីស្លាមគឺការពារថែរក្សាសុណាណាប៊ីសុលសាមឲ្យបានសុណាណាប៊ីសុលឡឡោះហើយតាមយើងត្រូវពង្រួការពិតយើងត្រូវបង្ហាញដល់មនុស្សលោកណាការដែលមិនពិតយើងត្រូវបំបត្តិចោលបើទោះបីជាអ្នកណាធ្វើក៏ដោយឲ្យតែមិនពិតគឺវាខុសទាំងអស់ហ្នឹងហើយវាខុសទាំងអស់ឲ្យតែមិនពិតមកពីកន្លែងណាក៏ដោយមកពីប្រទេសណាក៏ដោយឲ្យតែមិនពិតមិនមានពីណាប៊ីមកគឺវាខុសទាំងអស់យ៉ាងអញ្ចឹងយើងត្រូវតែរារាំងយើងត្រូវតែទប់ស្កាត់យើងត្រូវតែការពារឲ្យបានពីប្រកាសទាំងអស់នេះហើយចំណុចមួយទៀតដែលលិនចង់ចូលរួមដល់ផងដែរពួកឃើញថាពេលវិញវាចេះតែទៅមុខច្រើនដែរហើយយ៉ាលិនសូមខែសូមសង្ខេបបន្តិចទៀតអ៊ីនសាអល់ឡោះដើម្បីយើងអត់ទេអត់ទេចាប់ប្រកាសវិធីរបស់យើងនេះតបតយ៉ាចំណុចទី3នោះគឺពាក់ព័ន្ធទៅនឹងកមួយទៀតគឺទៅចាំបាច់ទៅមានការប្រុងប្រយ័ត្នពីពួកយ៉ាហូឌីពួកណូសរ៉ានីដោយសារអីដោយសារតែពួកនោះមានកលល្បិចច្រើនយ៉ាហូឌីមានកលល្បិចណូសរ៉ានីក៏មានល្បិចដែរអញ្ចឹងនឹកជាក់ស្ដែងនៅក្នុងសង្គ្រាមហ្នឹងពេលដែលសង្គ្រាមកំពុងតែកើតឡើងណាកំពុងតែប្រឈមតបរបស់អ៊ីស្លាមនិងតបកាហ្វៀរកំពុងប្រឈមមុខដាក់គ្នាកំពុងតែតតាំងដាក់គ្នានោះស្រាប់តែមានសាហាបតរ៉ាឌីយ៉ាឡូវ៉ានហ៊ូម្នាក់ក៏ឲ្យយោបល់ទៅណាប៊ីយ៉ារ៉ស៊ូលឡោះឥឡូវនេះពួកយើងទាំងអស់គ្នានេះត្រូវចងសម្ព័ន្ធភាពជាមួយពួកយ៉ាហូឌីទៅមានន័យថាឲ្យពួកយ៉ាហូឌីមកជួយយើងឲ្យពួកអ៊ូឌីមកគាំពារយើងណាណាប៊ីសល់សាមតបថាមិនតបថាមិនចាំបាច់ទេមិនចាំបាច់ចងសម្ព័ន្ធភាពជាមួយនឹងពួកយ៉ាហូឌីនោះទេពួកគេមានល្បិចល្បិចកលអាចតែពេលនឹងគេចងសម្ព័ន្ធភាពណាជាមួយពួកយើងគេចូលចិត្តគេការពារអីឲ្យពេលក្រោយគេវាយបោណាគេក្បត់ពាក្យសន្យាក៏ថាបានដែរអញ្ចឹងបានអត្ថន័យកន្លែងហ្នឹងណាអញ្ចឹងបានណាប៊ីសល្លឡោះអ៊ីស្លាមមិនតបទៅវិញថាមិនចាំបាច់ទេយ៉ាពិសេសបំផុតគឺមូណាហ្វីគូនណាមូណាហ្វីគូនដែលយើងដឹងណាយ៉ាបំផុលឬមួយក៏ញុះញង់ដងទួនយើងទួនអាប់ដុលឡោះក៏លើកឡើងអញ្ចឹងណាញុះញង់ធ្វើយ៉ាងម៉េចឲ្យមានមនុស្សមួយចំនួនដែលទំនោរទៅកាន់អាប់ដុលឡាហ៊ីប៊ីមសាលូនោះវិលបកថយក្រោយវិញអញ្ចឹងនៅក្នុងកន្លែងនេះគឺយើងត្រូវមានការប្រុងប្រយ័ត្នខ្ពស់ពីពួកយ៉ាហូឌីពួកណូស្រនីដែលជាពួកគេជានិច្ចកាលមិនសោកចិត្តឲ្យយើងកាន់សាសនាអ៊ីស្លាមពិតប្រាកដទេវលនតរដូអានគលយ៉ាហូឌូវលនណសារ៉ហតតតប៊ីអមិលឡាតហ៊ុកុរអានប្រាប់ច្បាស់ណាស់ច្បាស់មែនទេតោះឲ្យយើងតាមពួកគេបានពួកគេនេះជាមួយយើងតែបើយើងមិនតាមគេទេណាទីទេអញ្ចឹងឡើងចង់និយាយថាពួកយ៉ាហូឌីនេះមិនរេដរមិនសោកចិត្តឲ្យយើងកាន់សាសនាអ៊ីស្លាមដែលពិតប្រាកដនេះទេវាច្រើនតែរោគល្បិចរោគវិធីនេះរោគវិធីនោះដើម្បីឲ្យយើងដើរខុសពីផ្លូវរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអញ្ចឹងមកដល់កន្លែងនេះឡើងសូមបញ្ចប់អ្វីដែលឡើងបានចូលរួមត្រឹមនេះឃើញថាពេលវេលាបានយ៉ាអល់ឡោះហាដាវ៉ាសល្លឡោះអាឡានាប៊ីណាមូហាំម៉ាឌវ៉ាអាឡាអាលីវ៉ាសាហ្បីវ៉ាសាឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោះវ៉ាបារកាតូវ៉ាអាឡៃគុំអស្សឡាមរ៉ហ្មាតុលឡោះវ៉ាបារកាតូជាហ្សាកាឡោះខៃរ៉ានវ៉ាអះសានឡោះអាឡៃគុំ
Akun chan tu ni akop ya masya Allah ya. Chang ong ong mai mai bang paun Islam tong ah chidi rob ban. Jeung khoeng tha me rian da jeung dak srang cheng ampi sangkrem Uhud ni keu tha chran men ten ya. Hai anang jeung aton nyei pi lakna lumat teak tong tu nang samarabhum Uhud phang ya. Jeung nou me rian chi chran tiet da jeung dak srang ni keu chran men ten ya. Chăng away đại tuân tuân bao nhiêu màn lực làng ở bàn mình rò chúng nó chỉ cứ sát tâm miền sát tầm khăn hay vị trí lệ cận nạn sân khai miền tây có vấn đề vị trí lệ cận nạn khlâm khlâm xa tất cả inshallah nhưng ai vô thì chỉ mê riêng bật vì sao nó không chịu vứt ru nơi bao nhiêu nó không cả corrupt ta ăn tới chụp của Allah subhanahu wa taala đôi chỉ cả corrupt ta ăn nơi bật bên chia của Nabi sallallahu alaihi wasallam hay có đôi chim bên cạp trong bảy giật âm pi là bảy câu của al-Yahud và Nasara hay những phụ Munafiqin. Chắc không chúng lại như là việc đây tôi nhờ cô bạn được lang âm pi là bảy câu của phụ Munafiqin cứ dựng đằng hai tháng phụ kí tài tài rock mà sửa bài đầm bay phơi ao nhà Islam nhà mu'min bật bật còn nữa tôi bàn chơi hay phụ kí mình sửa bài chết đi nó bị đại khơi nhà Islam tôi chơi chúng đẹp. Chúng tôi nói không riêng Samarapum ở hội này. Nếu biết đại nhà Islam từ tuôn bà rạch chạy từ tuôn bà rạch chạy nhưng đang hãy thả bộ kế bán yà dùn nu nà bì lơ hì gây ra l'hắc dân nà l'jahiliya bộ kế bán kết thả Allah subhanahu wa ta'ala mình chui Rasul thế Allah subhanahu wa ta'ala mình chui nhà Islam thế cách cả rõ Islam và anna amrahu sayatamahil cách cả ugma Islam nâng rồi liây chạp bê bê ni tỏ tử anh nâng ạ vây đại phụ kê sang say ạ krak tu lưu Allah subhanahu wa ta'ala kì chì kè sang say mùi đại khmien chùm này đọng chân ní kì chì sĩ phát rõ nẹ mũ mình nẹ mũ nà phì kì nẹ phụ kê sang say ạ krak tu lưu Allah subhanahu ta'ala ta anna Allah la yansur rasulahu nè chúng mình đi thang nè Munafik ni cứ dùng bàn đằng hai ông pi là bệnh cờ rồi bao ghế bởi sao phụ kia cứ chỉ cút bọt mình đi thang cô chúng nữ iman rồi bao kia cho phụ Allah subhanahu taala mình miền bệnh bạc cận với thế cứ bằng hai ta Islam sao mà cao thà kia nơi chúng mình là Islam đấy các bạn ta thiệt bự bao kia cứ lệ bang nơi thiệt bự bao kia nơi cô chúng nữ rồi bao ghế dạ chúng mình đi thang dương chỉ là Islam tới tam biên ca sân nhà thàn là husnul zan billah nè kết là từ chúa Allah subhanahu wa taala bắt tu bây giờ riêng barajay nô khăng samar phum ni cả đói các bạn ta tự riêng kết thà ni kí chỉ ca sa la bang rồi bảo Allah subhanahu wa taala ao riêng tao khai đăng ông pi cầm hao rồi bảo riêng nè waliyu mahi sallah nè đam bay Allah subhanahu wa taala liêng sam at nô tu cầm hao rồi bảo phụ kia để phụ kia bàn phơi ai phụ kia tao bắt bơi tao lập tao Allah subhanahu wa taala hai yang terus dang thang ugama rabb Allah subhanahu Allah taala cuy li yuzhirahu ala ad-din kullih walau karihal musyrikun sasna rabb Allah subhanahu taala mun trâu ban bancap no trum sangkrim uhud no te ke Allah ban bancak tha neak mumin te cuy cai lue Allah tha sasna Allah subhanahu taala ning lech thlo ning rich sos sai krup tuh ti tang oh na tum bai te puk musyrikin mun pai chat mun ridha yana ka dai insyaallah ugama rabb Allah subhanahu taala sos sai krup masyarikil ardi wa magharibiha chúng mình đây tha, riêng đặc biệt tru đa iman trên nơi chỉ cao tru bằng husnul zanabillah, sâm đai nơi cả cất lõ cho phụ Allah subhanahu wa taala hay ở vai đại ban cả lang viki chỉ biên, đã Allah taala ban bây giờ và tilkal ayyam nuda viluha bayna nas waliyalam Allahu ladina amanu, chúng cứ chỉ cái ta chun mặt đong như tự tu chơi chung đấy, mặt đong như tự tu bà ra chơi, tiếng anh đi cứ chỉ ca sa lo bo Allah subhanahu wa taala đâm bay đăng than nẹ na đây chỉ nẹ men iman bật bật cất của Allah subhanahu wa taala nè tại có chắc nè nẹ đang sang say ở cọ cất ở cọ cho Allah subhanahu wa taala thà nọ nè nẹ Islam para chơi hay và anh amrahu syyat mahil anh Allah la yusur nabina Allah mình chui đi và Allah chui Allah ai bận đang chơi chấm nè hay nè anh cứ chìm nó chơi bạc sang say ở cọ có bàn tay lịch thả Allah subhanahu wa ta'ala la yansuru inna la nansuru rusulana Allah ban mencak tha jeung nang chuy rasul robah jeung ha hay jeung khoeng nya chea sdai mo ro sa phang SSN Islam mon ban 30 mon ban relie doy sa ka waqat prachei no khnong sangkrem Uhud na
chương chấm nói như lên trong mình chạy lâu mình thả nếu mu men trên địa chỉ cao kia kia sầm đây nó hút nước giòn cả cơn lo từ chỗ bộ Allah Subhanahu wa Taala anh ấy chương từ anh ấy vì cái chỉ cái sa là bảo bảo Allah tại bữa đam bay ở dương từ anh ấy vươn từ lập từ ro cái cũng học này luôn bảo dương hay đam bay Allah sẽ làm áp phong ở ba bậc cam ở bảo dương yeah chương này kia chỉ quay đây lên trong rung lắc nó chồ rùm từ chỗ bộ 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 bảo ổn thả dương mình tạo kết ác từ lời Allah Subhanahu wa Taala anh ấy đại chúng cái dương bà chơi chuẩn ca dương chỉ nên lúc biết đại dương bài chơi hạt ấy bàn chân bàn chiếc pháo dân lên sau mình thèm thì tiệt sẽ có còn bàn được lang rồi kita ta bảo còn mùi thả à vậy được cô thân ạ bổn phật sầm rập nhà Islam dương mùi dùng luôn nâu khi bàn su ta cho bà dương thật là lừa cả bớt hạt ấy bàn sát sai Islam tự bàn thôi cho đơn đạt group vị sai khả năng đại nhẹ đại ruh nó cao ủng mở Islam đại khi mình miên iman cho bộ Allah Subhanahu wa Taala khi tụt bàn nhẹ mắt liệt scar cướp bảy nhàng chưa lươn cướp bị sai chưa về sai hàng đầu đồng bằng Europe bị phi bỏ rộp nên để dựng bản đằng mình nên khi mình đại phụ khi mình men iman cho bộ Allah thế nên phụ khi mình đại dự bài nhàng mình ấy tiếp bản thế phụ khi tụt bàn nó liệt scar chưa ra riêng nhẹ đại đạo full iman nhẹ Islam đại men iman tôn sao trong trường hợp này khi kết thả và hai chữ Allah Subhanahu wa Taala sờ lại phụ khi hai và hai chữ phụ khi thật nó lừa cả bớt hai bàn tụt bàn liệt scar yang dishno kana dai islam ne chuop prateh te panha ne ne neu prateh islam don dab krob isai injeng chomnoch nang tveu oy ke kut akrok te chpu allah subhanahu wa taala bosan chi allah salang sasna islam allah oy sasna islam tetul ban doich ke dai hai injeng haet ba allah taala te bakol oy liệp scarat tơ nó ở Islam chứ bà chi Allah sala sralang pu ke nơ hai ta mơ hai pu ke sthat nơ lơ ka pơt hai mơ ta chứ chi ni kư chi mul hait muoy đal tvơ ở nhà Islam muoy chumnuon ka murtat chênh ông pi ukmơ Islam đơ sa tae ka kứt trong chmoch ni nauz billah dạ dạ chưng chmoch ni kư kru thana đai tuon yakob nan bi tuon tuon chứ away đơ lên rum lực lai ni kư jeung trơ tơ miên ka murajaah rum lực lang veng nơi cô chúng nữ iman rồi bỏ dân từ chỗ Allah Subhanahu wa Taala hay vậy đang thay vậy để bàn cả lang từ lưu umat Islam với cái chỉ cầm ho rồi bỏ umat Islam với cái chỉ mắc xiết kiến đang thay mul hết đại loạn ở umat Islam tiêu tàu và ra chế để sai cũng cái kliệt ngay ông pi bật bên chia bỏ Allah Subhanahu wa Taala cả phần bạn đừng cứ việc tôi ông pi bật bên chia Nabi Sallallahu Alaihi Wasallam perkara mắc xiết perkara cầm ho sống với trái đất đôi chỉ hadis Aisha ذكر حديث زينب دبان سو نبي صلى الله عليه وسلم أنا أهلك وفينا الصالحون يا رسول الله سو نبي تا يا رسول الله تابو ين وينه أندراي ت د من ترى ب بين نو تمين نه نه صالح ين مين نه جه مين نه تقول آه الله الله ده بمحلان تو ين ده تي نبي نعم إذا كسر الخبز نبي نعم شو ما هاي الله ده نو بمحلان تو نه فأي بني براجي وينه نو بيل ده بركة مقصيد perkara akrak perkara maksiat we kan tak cerat tup mun cinah te cing mo jeung leung te meu sthan pe umat Islam kue kemhos robas jeung dei sai jeung mien kemhos dei sai ka pratibat robas jeung we khos toy ampi bat men chea nabi sallallahu alaihi wasallam cing hai ban we mul hai dei jeung ban khoe ya cing te samrap rup len chea sinak samak samruol yob nih ke len som ruom chomnai chong krai te panang hai sau mà áp đây sao pi về lý dương có tràn ở đây chẳng thế hay mirin giờ sùng khánh phát ấy sợ lo sùng cơm ta dương từ tụt bàn phật với giọt bị khnhi từ quỳnh từ mộc giờ hay có quân chụp bùa mấy tọ bằng ôn này chụp này pi về lý tạm đàn riêng sốt còn khnhi hay tu làm đi bớt sân chim miền này sùng nu được có vậy chỗ rùm trong cõi ai từ rủi tới mưa tới giờ sùng chơi tu làm đi ដូចជាអត់ឃើញមានសំណួរទេតើនៅកើតយ៉ាអត់មានសំណួរទេណាយ៉ាហើយមិនដែរមកយើងអាចអ្នកមកមាត់មកកតទេឬក៏ចាប់ឡើងទេចាអញ្ចឹងឥឡូវយើងសម្រេចថាបញ្ចប់តែប៉ុណ្្នឹងទេទូនយ៉ាយ៉ាទូនអត់មានអល់ឡោះឡៃចុងក្រោយអីម្នាក់មាត់អីទៀតទេចូលហើយជប់ជ្រៅវិញអិនសាអល់ឡោះជួបគ្នាពេលក្រោយទៀតអិនសាអល់ឡោះយ៉ាងនៅមានពេលច្រើនទៀតអិនសាអល់ឡោះអរគុណច្រើនអញ្ចឹងលនសូមអរគុណសាជាថ្មីចំពោះទូនទូនរបស់យើងដែ
ហើយយើងនៅមានសង្គ្រាមធំៗជាច្រើនទៀតដែលយើងនឹង
يوك مبعث رأي نو كهكرا إن شاء الله هاي قصوم أكون جبوه ميتا أمام بون دمان جمناي بيولي دمبي رين سوت تنغ أخني نو خلون كان بيتي أبروم بيشماء إسلام نفان لأ جنغ لنسوم غروب ليه تبني هذا وبالله التوفيق والهداية السلام عليكم ورحمة الله وبركاته سبحانك اللهم وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك.